រីកិរិយានមសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាកអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទអន្តរកថាអ្វីដែលមិនតាន់ចប់ហើយស្រាប់តែខ្ញុំចូលមកក៏ដាច់សង្វាក់ទៅចាលោកគ្រូជំរាបសួរលោកគ្រូពួកខ្ញុំមិញពិភាក្សាគ្នាអំពីសែនក្បាលទឹកស្អែកលោកគ្រូហើយក៏មានឱកាសសួរញាតិពធយើងអ្នកណាគេលះខ្លះអ្នកណាមិនទាន់លះខ្លះអ្នកណាចង់លះដែរតែដោយសារក្រុមគ្រួសារគាត់ដើម្បីសុភមង្គលក្នុងក្រុមគ្រួសារនិងឲ្យញាតិមិត្តបងប្អូនគាត់សប្បាយចិត្តគាត់នៅសែនបន្តទៀតជំនាញអ្នកចូលរួមខ្លះដែរមានគ្រប់មុខអស់ហើយលោកគ្រូអញ្ចឹងបាទសួរលោកគ្រូចា ទឹកមានក្បាលដែរណាអឺខ្ញុំស្រាវជ្រាវមើលគ្រប់អរបៀបនៃប្រពៃណីដែលឲ្យមានការគោរពសែនអីហ្នឹងវត្ថុបំណងមានតែពីរឯងទីមួយគឺពពករបស់ជនជាតិនីមួយហ្នឹងចង់ឲ្យកូនចៅនឹងដឹងគុណពពកបរោះរបស់ខ្លួនឯងពុកម្ដាយហើយទីពីរគឺការជួបជុំញាតិមិត្តដើម្បីឲ្យសាច់ញាតិនឹងស្គាល់ញាតិពីព្រោះវាជាពេលវេលាដែលជុំគ្នាអញ្ចឹងបើយើងមើលទៅនិយមន័យដើមហ្នឹងវាគ្មានអីខុសទេប៉ុន្តែអាតមកទៀតហ្នឹងវាជាខុសអ្នកថែមល្បើយទៅបង្កើតទិដ្ឋិនៅក្នុងហ្នឹងបាទហើយផ្នែកជំនឿផ្នែកទម្លាប់អីហ្នឹងបងប្អូនយើងសប្បាយចិត្តចុះណាធ្វើមិនបានសក់ធ្វើចឹងទៅបាទហើយនៅពេលដែលយើងសិក្សាទៅវាមានការយល់ដឹងយ៉ាងណាអាហ្នឹងចាំយើងអនុវត្តទៅតាមការយល់ដឹងមិនមែនអនុវត្តទៅតាមការបង្គាប់បញ្ជាទេអាហ្នឹងបាទពាក្យថាបញ្ញាមួយម៉ាត់នេះគឺគ្មានវិធីសាស្ត្រពិតប្រាកដទេបញ្ញាពិតប្រាកដហ្នឹងគឺជាភាពភ្លឺស្វាងដែលវានឹងឲ្យយើងឃើញច្រកចេញនៅពេលដែលមនុស្សទាំងឡាយឥតបញ្ញាហ្នឹងឃើញថាអត់ច្រកចេញហើយច្រកចេញទៅពិតប្រាកដហ្នឹងគឺការដោះចិត្តហ្នឹងតែមកហើយ យើងមេរៀនរបស់យើងក៏មិនតន់ទៅណាឆ្ងាយពីអបាយភូមិទេនៅក្នុងអបាយភូមិសប្តាហ៍មុនហ្នឹងគឺនិយាយពីប្រែតតែឥឡូវក៏មិនតន់ផុតប្រែតដែរទៅមើលឋានប្រែតទៀតបាទអញ្ចឹ
ខ្ញុំបើកមេរៀនបន្តតែម្ដងមេរៀនថ្ងៃនេះខ្ញុំសរសេរបញ្ញត្តិតែមានកម្មវិធីទៅក្រៅទៅមកដល់មិញហ្នឹងហើយជាមានអាចខុសអក្ខរាវិរុទ្ធខ្លះប៉ុន្តែយ៉ាងណាយើងកែទាំងអស់គ្នាដូចជាធ្លាប់ជម្រាបចឹងថាមេរៀននេះរៀបបដើបរៀនបដើចឹងមិនតន់យកជាឯកសារដែលថាបោះពុំអីឲ្យទៅជាសភៅសម្រាប់ទេជាសភៅមេរៀនពេលយើងសិក្សាចប់បានចែកគ្នាពិនិត្យអក្ខរាវិរុទ្ធហើយយ៉ាងបោះពុំបាទចឹងយើងមិនភ្លេចទេថាយើងសិក្សាថ្ងៃសៅរ៍នេះគឺបរិច្ឆេទទី5បាទថ្ងៃនេះយើងចូលមកដល់អឺវីដេអូទី11បាទសប្តាហ៍មុនយើងបានសិក្សាពីប្រែក12ពួកហើយសប្តាហ៍នេះយើងសិក្សាពីប្រែក4ពួកផ្សេងទៀតហើយថ្ងៃនេះក៏យើងនឹងដឹងថាប្រែកណាដែលអនុមោទនាបានហើយប្រែកណាដែលអនុមោទនាបុណ្យមិនបាននៅក្នុងបេតវត្ថុអត្តកថាសម្ដែងអំពីប្រែក4ពួកគឺទី1គឺបរតតបជីវិកៈប្រែតនឹងប្រែតដែលអអាចអនុមោទនាបុណ្យណាប្រែតនឹងមកពួកនឹងឯងជាប្រែតដែលចិញ្ចឹមជីវិតដោយអាស្រ័យអាហារដែលអ្នកដទៃឲ្យនឹងមិនមែនឲ្យផ្ទាល់ទេមិនមែនឲ្យយកហុចឲ្យបានទេពាក្យថាឲ្យផ្ទាល់ហ្នឹងដូចយើងសែនយើងអីឲ្យហ្នឹងណាអារបៀបអញ្ចឹងណាអត់បានទេបើទោះជានៅក្នុងចម្ពោះប្រែតដែលរស់អាស្រ័យនឹងបុណ្យអ្នកដទៃក៏ពិតមែនប៉ុន្តែការឲ្យដោយផ្ទាល់ឬក៏ដោយការសែនព្រេនជាដើមហ្នឹងមិនបានទេហ្នឹងហើយហ្នឹងហើយគឺឲ្យដោយការឧទ្ទិសចំណែកកុសលដោយមានវចនដ្ឋថាបរិហិតតតាំងឧបនិស្សាយៈជីវតីតេសម្រាប់បានជាបរតតបជីវិកៈប្រែតបជីវិកោបរតតបជីវិកោប្រែតដែលឈ្មោះថាបរតតបជីវិកៈជាការសរសេរស្រអូក៏បានដែរឡើយហ្នឹងព្រោះមានការចិញ្ចឹមជីវិតដោយអាស្រ័យអាហារដែលអ្នកដទៃឲ្យហ្នឹងហើយឲ្យហ្នឹងដូចគេនឹងជម្រាបចឹងថាឲ្យដោយការឧទ្ទិសចំណែកបុណ្យហ្នឹងហើយនឹងមួយប្រភេទទៅប្រភេទទី2ឈ្មោះថាខុបបបាសិកៈប្រែតជាប្រែតដែលត្រូវបៀតបៀនដោយសេចក្តីស្រេកឃ្លានជានិច្ចដោយមានវចនដ្ឋថាខុទាចៈបបាសាចៈបានជាខុបបបាសាការឃ្លានផងការស្រេកផងឈ្មោះថាខុបបបាសិហ្នឹងហើយខុបបបាសាហិពលិតោបានជាខុបបបាសិកោប្រែតដែលឈ្មោះថាខុបបបាសិកៈព្រោះត្រូវបៀតបៀនដោយសេចក្តីស្រេកឃ្លានបាយនិងទឹកពពួកប្រែតទី2នេះគឺស្រេកឃ្លានហើយក៏មិនអាចធ្វើអីឲ្យបាត់ឃ្លានបានទេណាទោះ
បនឧទ្ទិសក៏មិនអាចឧទ្ទិសហើយអនុមោទនាបានហ្នឹងហើយព្រោះវាទុកខ្លាំងពេកហើយប្រភេទប្រែតដែលនៅឆ្ងាយពីមនុស្សផងទី3និច្ឆាមតណ្ហិកៈប្រែតជាប្រែតដែលត្រូវភ្លើងដុតឲ្យក្តៅនៅក្នុងមាត់រហូតក្នុងមាត់ហ្នឹងឆេះភ្លើងរហូតមកហើយយើងធម្មតាលាកទឹកក្តៅអីចឹងហូបអីអត់កើតទេមែនទេមិនបាច់ដល់ឆេះរហូតទេដូចមានវចនដ្ឋៈថានិច្ឆាមេនៈតណ្ហាអេតាសាតិបានជានិច្ឆាមតណ្ហិកោប្រែតដែលឈ្មោះថានិច្ឆាមតណ្ហិកៈរស់មានតណ្ហាគឺឃ្លានបាយនិងស្រេកទឹកជានិច្ចរស់ជាប់ដោយអណ្ដាតភ្លើងឆេះឡើងក្នុងមាត់ជានិច្ចបាទកម្មនឹងវាឲ្យអញ្ចឹងដូច្នេះមានតែសេចក្តីទុក្ខសុទ្ធអត់ដែលបានសែបសោយអីទេអត់ទេទៅលឹកស្អីក៏មិនកើតដែរនឹងអាឡ័យតែកើតទុក្ខខ្លាំងអញ្ចឹងក៏វាគ្មានបាននឹកបុណ្យនឹកអីដែរអត់តែស្តៀងតែនរកដែរតែវាតិចជាងនរកអត់ហើយទី4កាលកញ្ចកៈប្រែតជាប្រែតក្នុងពពួកអសុរកាយឬជាឈ្មោះរបស់អសុរាដែលជាប្រែតព្រោះអសុលហ្នឹងអសុរាហ្នឹងវាមាននិរយៈអសុលក៏មានបេតៈអសុលក៏មានទេវៈអសុលក៏មានពពួកយៈកាលិចកាលកញ្ចិកៈប្រែតនេះគឺជាប្រភេទនៃអសុរកាយដូចមានសម្ដែងក្នុងបាថយវៈអត្តកថាថាកាលញ្ចកញ្ចិកាកាលកញ្ចិកាទេសੰអសុរាណង្នាមៈប្រែថាកាលកញ្ចិកៈនេះជាឈ្មោះរបស់អសុរកាយទាំងឡាយដែលជាប្រែតនោះឯងហ្នឹងហើយកាលកញ្ចិកៈប្រែតនេះមានរាងកាយខ្ពស់3គាវុតគ្មានកម្លាំងព្រោះឈាមនិងសាច់តិចស្ងួតហែងដូចជាឈើស្ងួតភ្នែកលៀនចេញមកក្រៅដូចភ្នែកដែកគោលនិងមានមាត់តូចប៉ុនគូតម្ជុលតាំងនៅចំកណ្ដាលក្បាលមាត់គេនឹងតាំងនៅចំកណ្ដាលក្បាលបាទចឹងពួកប្រែតនេះមានធំ3គាវុតនោះពួកប្រែតហ្នឹងក៏មិនអាចទទួលសេចក្តីសុខអីដោយសារបុណ្យអ្នកដទៃអីបានដែរអត់ទេគឺរងទុក្ខរហូតដល់អស់កម្មពៀនឹងតែមកណាចឹងត្រឹមតែមកជាពាក់លុយគេកុំត្អូញពេកបាទក៏សងគេទៅអូមិនបានហូរទៀតទៅនេះយើងដឹងបន្ថែមទៀតកន្លែងនេះប្រែតដែលពោធិសត្វមិនទៅកើតអញ្ចឹងមិនមែនបានន័យថាឲ្យតែខ្លាយជាពោធិសត្វអត់ធ្លាក់ប្រែតទេណាអាចប៉ុន្តែមានប្រែតដែលពោធិសត្វអត់កើតពោធិសត្វអត់កើតហ្នឹងគឺពោធិសត្វដែលបានឈ្មោះថាជានិយតពោធិសត្វទៀតបានទទួលការព្យាករណ៍ពីពុទ្ធថានឹងបានត្រាស់ហើយហ្នឹងក៏នៅតែផ្្លាត់ធ្លាក់ប្រែតដែរព្រោះវានៅយូរទៀតវានៅយូរផែនដីរាប់អសង្ខ័យទៀតចឹងគង់តែមានពេលផ្្លាត់បណ្ដាប្រពោធិសត្វទាំងឡាយរាប់តាំងពីបានទទួលពុទ្ធព្យាករណ៍ជាដើមទៅរមែងមិនទៅកើតជាប្រែត3ប្រភេទគឺហ្នឹងហើយចាប់ពីលេខ2លេខ3លេខ4ប៉ុន្តែយើងរាប់3 1 2 3វិញគឺខុបបបាសិកៈប្រែតដែលមានសេចក្តីស្រេកឃ្លានបៀតបៀនជានិច្ចហ្នឹងហើយនិច្ឆាមតណ្ហិកៈប្រែតដែលភ្លើងឆេះក្នុងមាត់ជានិច្ចនេះហើយនឹងកាលកញ្ចិកៈប្រែតដែលមានរាងធំមាត់ប៉ុនមជុលហ្នឹងប្រភេទប្រែត3នេះព្រះពោធិសត្វដែលអឺបានទទួលការព្យាករណ៍ហើយហ្នឹងមិនកើតទៀតទេអានេះគឺបើនឹងកើតមិនវាកម្របានប្រើពាក្យបើហ្នឹងកម្រនឹងកើតជាប្រែតប៉ុន្តែបើកើតក៏គង់កើត
ត្រឹមតែជាបរតត្តបជីវកៈមួយប្រភេទប៉ុណ្ណោះពីព្រោះអឺធាតុជាអ្នកមានបុណ្យច្រើនឃើញទេកើតនៅក្នុងបើទោះជាផ្លត់ក៏កើតក្នុងស្ថានទីដែលគេអាចឧទ្ទិសឲ្យបានវាអាចងាយនឹងរួចមកវិញអញ្ចឹងណានៅពេលដែលអនុមោទនាបុណ្យទៅវាជាបច្ច័យឲ្យបានសម្រេចនៅសេចក្តីសុខឥឡូវយើងសិក្សាពីប្រែតដែលអាចអនុមោទនាផលបុណ្យបាននេះហេតុអីនេះ បណ្ដាប្រេតទាំងឡាយដែលបានពោលហើយទាំងអស់នោះប្រេតដែលមានឱកាសបានអនុមោទនាចំណែកបុណ្យដែលអ្នកដទៃឧទ្ទិសឲ្យមានតែបរតត្តបជីវិកៈប្រេតប៉ុណ្ណោះប្រេតប្រភេទដទៃមិនអាចអនុមោទនាចំណែកបុណ្យដែលគេឧទ្ទិសឲ្យបានឡើយព្រោះនៅឆ្ងាយពីភូមិមនុស្សណាបរតត្តបជីវិកៈប្រេតជាប្រេតដែលកើតក្នុងបរិវេណផ្ទះដូចជាបុគ្គលខ្លះកាលចិត្តនឹងស្លាប់មានសេចក្តីអាល័យក្នុងទ្រព្យសម្បត្តិមាសប្រាក់ញាតិមិត្តសម្លាញ់លុះដល់ពេលស្លាប់ក៏បដិសន្ធិកំណត់ថ្មីជាប្រេតនៅក្នុងបរិវេណផ្ទះនោះឯងគ្រាខ្លះក៏សម្ដែងខ្លួនឲ្យប្រកបដល់ញាតិឬបុគ្គលដទៃឲ្យឃើញបានតាមដែលមនុស្សលោកទាំងឡាយហៅថាខ្មោចឬប្រេតនោះឯងចឹងខ្មោចលោកហ្នឹងប្រេតប្រភេទនោះប្រេតប្រភេទបរតត្តបជីវកៈប្រេតហ្នឹងនៅចិត្តមនុស្សហ្នឹងបាទហ្នឹងហើយអញ្ចឹងបានប្រេតប្រភេទហ្នឹងមិននៅក្នុងការគ្រប់គ្រងអីរបស់ស្ដេចយមរាជអីដល់ខែភ្ជុំគេបើកមកអីទេក៏គ្មានទេយើងរៀនទៅយើងដឹងអញ្ចឹងមិនមែនជាថាណាណាយើងថាយមរាជបើកយើងថាតាមគ្នាឥឡូវយើងយកកាពីដីកាមករៀនបានឃើញថាប្រែតហ្នឹងកើតនៅតាណាថាកើតនៅចិត្តផ្ទះហ្នឹងចឹងបាននៅក្នុងតរកុឌសោតបេលកលេហា2ហ្នឹងក៏ព្រះអង្គត្រាស់នៅតរកុឌដេសតតន្តអាសន្នខេដកាសច្ចទ្វេរពាហាសតដ្ឋន្តអាគន្តបានសកាំងការាំងពួកប្រែតទាំងឡាយមកហើយកម្មផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនរមែងឈរនៅក្រៅជញ្ជាំងផ្ទះទាំងឡាយខ្លះនាផ្លូវបែកជា3និងផ្លូវបែកជា4ឃើញទេទាំងឡាយខ្លះចិត្តទ្វារក្រុងចឹងទៅពីព្រោះអីវាកើតនៅនោះមានកើតនៅណាអញ្ចឹងបានន័យថាទៅរកប្រែតនៅណាចុះប្រែតនៅចិត្តផ្ទះយើងមើលមិនឃើញមកហ្នឹងចាំបាច់ទៅរកនៅណាបើវាជាប្រភេទនៃសត្វដែលយើងអត់ឃើញហ្នឹងហើយក៏មានគ្រាខ្លះកាលខ្លះបណ្ដដល់មនុស្សចង់ឲ្យចាស់ចាស់ចង់ឲ្យមនុស្សទៅវត្តទៅក៏ប្រែតហ្នឹងមកយំក្បែរពហិយវិញហើយដើររក7វត្តបើមិនឃើញដាក់ទំនាយអីចឹងណាហ្នឹងហើយហ្នឹងជាថាមានអញ្ចឹងទៅប៉ុន្តែធាតុពិតវាអត់អញ្ចឹងទេយើងចេះថាអញ្ចឹងឧទាហរណ៍ដូចខ្មែរយើងនៅប្រទេសខ្លះអត់វត្តហ្នឹងបានប្រែតណាបោកក្បាលអីចឹងអីគេកូនទំនួញប្រែតយំបបាលដោះលែងឲ្យរួចខ្លួនទៅជួបមេតាដូនកូនប្រពន្ធចុះប្រែតខ្លះអត់ប្រពន្ធប្រែតក្មេងអីចឹងទៅហ្នឹងហើយប៉ុន្តែជាសិល្បៈនៃការដឹកនាំមនុស្សហើយមែនទែនទៅបើយើងបន្ទោសតែការដែលគាត់បលើសប៉ុណ្ណឹងក៏វាមិនជាសមគួរប្រមាណដែរវត្ថុបំណងរបស់គាត់ហ្នឹងឲ្យបានមនុស្សទៅវត្តហើយទៅវត្តហ្នឹងធ្វើអីអញ្ចឹងណាទៅវត្តហ្នឹងធ្វើអីទៅធ្វើទានប្រគេនចង្ហាន់ទៅស្ដាប់ធម៌ទៅណានឹកនឹកដល់បុព្វការីជនអញ្ចឹងទៅក៏ជាការចម្រើនបុណ្យកុសលប៉ុន្តែអយល់ថាប្រែតមកបោកនៅក្បាលនៅពហិនវាខុសមួយណាខុសមួយ
ហើយទៅដល់យកបាយទៅបោះពេញពហិហ្នឹងខុសពីអាហ្នឹងខុសពីអាហ្នឹងខុសពីគឺប្រឡាក់ពហិនោះខុសហ្នឹងខុសអីរឿងបានមិនតាន់គិតរឿងប្រឡាក់ពហិសិនប្រឡាក់បរិវេណវត្តសិនហើយអ្នកដែលធ្វើឲ្យអឺបរិវេណវត្តប្រឡាក់ហ្នឹងកើតជាប្រែតថ្ងៃមុនយើងរៀនហ្នឹងហើយមានប្រែតដែលស្បែកក៏គ្រើមឡើងពងបែកពេញតែខ្លួនអាហ្នឹងធ្វើឲ្យប្រឡាក់វត្តប្រឡាក់ទីធ្លាវត្តខាក់ស្ដោះឬក៏បោះសម្រាមចោលទៅក្រិចពេញទៅវត្តហ្នឹងដែលវត្តជាកន្លែងសក្ការៈជាកន្លែងគោរពបូជាយើងទៅបោះឲ្យប្រឡាក់ពេញវត្តប្រយ័ត្នជាធ្ងន់ជាងខ្មោចឪអាហ្នឹងហើយរាល់ថ្ងៃខែកាន់បិណ្ឌជួនកាលវាមិនមែនរឿងអឺទៅបោះបាយឲ្យប្រែតតែម្យ៉ាងអីទៅកើតប្រែតបណ្ដោយទៅញ៉ែគ្នាទៅមានកន្លោះមានកមុំទៅគប់បាយដាក់គ្នាពេញហ្នឹងមានកន្លែងខ្លះអញ្ចឹងប្រែតផុសក្បែរចែកដីហ្នឹងប្រែតរស់ទៅប្រដេះផ្ដាស់នឹងចែកដីហ្នឹងខ្ញុំកាលនៅលោកឡើងទៅភ្នំអត្តរៈទៅថ្វាយបង្គំព្រះសក្យមុនីចែកដីដើរទៅអាកាច់ជ្រុងហ្នឹងលបងកន្លែងដើរប្រតិសិនហ្នឹងគេអង្គុយព្រឹកឃើញខ្ញុំទៅចិត្តគេថប់ខ្លួនជីបជីបមុខខ្ញុំហ្នឹងនិយាយគិតទៅប្រែតនៅនេះសោះកន្លែងគោរពបូជាឯងមកថើបគ្នាពេញណានោះយ៉ាមកចង់ថាគេថើបបញ្ជួសខ្ញុំផងមិនដឹងខាងនោះមើលពីចង្ងាយដូចមិនតន់ថើបដូចខ្ញុំដើរទៅដល់ចិត្តថើបឲ្យឡើងលឺឡើងជឹបជឹបអើយកូនចៅកូនចៅបាទចឹងបានបន្តបន្តិចទៀតសិនខ្ញុំលើកពីរឿងបាននិងមិនបាននឹងទៀតដូច្នេះបរតតបជីវកៈប្រែតជាប្រែតជាប្រភេទប្រែតដែលនៅចិត្តមនុស្សបំផុតទើបមានឱកាសនឹងបានអនុមោទនាចំណែកបុណ្យអញ្ចឹងយើងធ្វើអីទៅពួកគេដឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានចំពោះប្រែតពពួកហ្នឹងយើងបន្លឺវិចារឧទ្ទិសគេដឹងគេឮណាដែលគេឧទ្ទិសឲ្យបានប៉ុន្តែក៏មិនបានសម្ដៅសេចក្តីថាបរតតបជីវកៈប្រែតនេះតែងតែបានអនុមោទនាចំណែកបុណ្យដែលនរណាឧទ្ទិសឲ្យជានិច្ចឡើយមិនសុទ្ធតែបានទៀតព្រោះបើមិនដឹងអញ្ចឹងណាបើមិនដឹងគេឧទ្ទិសចំណែកបុណ្យឲ្យក៏មិនអាចនឹងអនុមោទនាចំណែកបុណ្យនោះបានទេជួនកាលជាដើរទៅឃ្លានទៅជាដើរអញ្ចឹងណាឆ្ងាយទៅពេលគេឧទ្ទិសបុណ្យហ្នឹងវាអត់បានដឹងហ្នឹងហើយអញ្ចឹងបាននៅក្នុងយ៉ាងកេញណាហៅថាបฏิទានគាថាហ្នឹងព្រះអង្គសម្ដែងថាអឺទេវាគន្ធវានិវេទយងនោះហ្នឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស្ចារ្យមិនបានដឹងណាសូមឲ្យទេវតានឹងទៅប្តឹងជាដំណឹងយ៉ាងនេះថានរជនណយនោះស្រីឬប្រុសនឹងគេជ្រះថ្លាកសាងពេញកិរិយាវត្ថុជាអបុណ្យឆើតឆាយបុណ្យល្អហ្នឹងឲ្យយើងទៅអនុមោទនាអញ្ចឹងយើងបុណ្យនៅក្នុងហ្នឹងគឺឧទ្ទិសចំពោះពពួកទេវតាអីផងគេសប្បាយចិត្តទៅគេឲ្យតំណែងបាទហើយសត្វដែលមិនអាចអនុមោទនាចំណែកបុណ្យដែលគេឧទ្ទិសឲ្យបានសត្វទាំងឡាយដែលស្លាប់ទៅហើយខ្លះក៏បដិសន្ធិជានរកជាប្រេតអសុរកាយឬជាសត្វដេរិឆានតាមអំណាចរបស់ទុគតិបដិសន្ធិគឺពួកដែលធ្វើតែអកុសលកម្មទុកច្រើនចំណែកពួកសត្វដែលធ្វើកុសលកម្មទុកច្រើនក៏រមែងកើតក្នុងសុគតិភូមិជាមនុស្សខ្លះជាទេវតាខ្លះឬជាព្រហ្មខ្លះសត្វដែលកើតក្នុងភូមិផ្សេងគ្នាឆ្ងាយពីពួកមនុស្សកាលដែលញាតិមិត្តទាំងឡាយបានធ្វើបុណ្យឧទ្ទិសចំណែកកុសលឲ្យរឿយបើមិនសម្រេចប្រយោជន៍ណាដល់បុគ្គលដែលស្លាប់ទៅហើយនោះក៏គង់បានជាប្រយោជន៍ដល់អ្នកឧទ្ទិសឲ្យព្រោះជាកុសលបត្តិទានមយៈប៉ុណ្ណោះដូចជាញាតិរបស់យើងម្នាក់
ដល់នៅសេចក្តីស្លាប់ហើយបានបដិសន្ធបានកើតជាមនុស្សឬជាសំណក់ក្នុងផ្ទះរបស់យើងសូម្បីបានធ្វើបុណ្យឧទ្ទិសចំណែកកុសលឲ្យហើយក៏ពិតតែក៏មិនបានសម្រេចប្រយោជន៍ដល់ទារកឬសំណក់នោះទេសូម្បីកើតជាទេវតាឬជាព្រហ្មក្តីក៏អាចដឹងត្រឹមតែថាញាតិរបស់យើងបានធ្វើបុណ្យឧទ្ទិសចំណែកកុសលឲ្យតែសេចក្តីសុខកាយសប្បាយចិត្តដែលខ្លួនបានទទួលនោះប្រណិតជាងបុណ្យនោះទើបមិនសម្រេចប្រយោជន៍ដល់ទេវតានិងព្រហ្មឡើយពីព្រោះសម្បត្តិដែលគេបានហ្នឹងវាប្រណិតជាងអ្វីដែលយើងកំពុងធ្វើទៅទៀតណាទេវតាខ្ពស់ខ្ពស់ណាបាទហើយបើកើតជាកំណើតខ្លះដូចជាមនុស្សទេរិឆានអីចឹងក៏មិនអាចអនុមោទនាបានព្រោះអត់ដឹងហ្នឹងហើយបុណ្យដែលបានធ្វើដើម្បីឧទ្ទិសឲ្យពួកញាតិដែលស្លាប់នោះបើមិនសម្រេចដល់ញាតិដែលស្លាប់ទៅហើយនោះក៏នឹងមិនបាត់សូន្យទៅណាទេគង់ជាបុណ្យជាប់នៅដល់អ្នកដែលធ្វើជានិច្ចដែលអាចឲ្យផលក្នុងជាតិនេះជាតិមុខឬជាតិតទៅបានតាមសមគួរអានេះពាក់ព័ន្ធនឹងរឿងជានុសោនៃព្រាហ្មណ៍ណាជានុសោនៃព្រាហ្មណ៍ហ្នឹងចូលទៅសួរព្រះអង្គពីរឿងការធ្វើតក្កណានុប្បទានហ្នឹងចំពោះព្រះអង្គព្រះអង្គថាសួរថាតើការដែលយើងធ្វើតក្កណានុប្បទានឧទ្ទិសចំពោះពពួកញាតិហ្នឹងពពួកញាតិសុទ្ធតែបានទទួលអនុមោទនាឬសុទ្ធតែបានប្រយោជន៍ដល់ពពួកញាតិឬព្រះអង្គថាបានតាមសមគួរតាមឋានៈដែលគួរបានហើយមិនបានតាមសមគួរដល់ឋានៈដែលមិនគួរបានព្រះអង្គសម្ដែងពីអាហាររបស់សត្វការប្រព្រឹត្តទៅរបស់សត្វហ្នឹងអឺសត្វណាដែល អឺមានបាបកម្មធ្ងន់ឃើញទេទៅកើតជានរកហ្នឹងក៏ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយសារភ្លើងអញ្ចឹងទៅវាមានតែភ្លើងហ្នឹងទៅកើតប្រែតដែលមានទោសធ្ងន់ដូចជាខុបបិបាសិកៈប្រែតឬក៏កាលកញ្ញិកៈប្រែតអីជាដើមហ្នឹងអាហ្នឹងក៏មិនអាចដែរហើយកើតជាសត្វដេរិឆានក៏មិនអាចសម្រេចប្រយោជន៍អីពីបុណ្យនឹងបានឬក៏កើតជាមនុស្សនឹងក៏ដោយក៏មិនបានទេពីព្រោះកាលណាដេកត្រាំក្នុងគោហ្នឹងមានតែជាណាស្ដាប់ដំបងអត់ដឹងហ្នឹងហើយក៏មិនចងចាំដែរហើយទៅកើតជាកំណើតខ្ពស់ខ្ពស់តែគេមានបុណ្យល្អហើយហ្នឹងក៏មិនបានទន្ទឹងរង់ចាំជំនួយពីយើងដែរហ្នឹងហើយគេត្រេកអរនឹងបុណ្យរបស់គេហើយសត្វដែលអាចអនុមោទនាបានគឺមានតែពពួកបរតតតុបជីវកៈប្រែតនេះឯងនេះ ហ្នឹងហើយពីព្រោះពពួកប្រែតហ្នឹងគឺមានកម្មល្មមហើយបដិសន្ធិនៅឋានមនុស្សយើងនេះឯងនៅចិត្តចិត្តផ្ទះយើងហ្នឹងឯងបាទ ហ្នឹងហើយហើយប្រែតក្រៅពីហ្នឹងគ្មានពិធីឲ្យទេអត់ទេបើទោះជាពពួកប្រែតទាំងឡាយអឺដើរលិតតែរបស់កក្រិចអីក៏ពិតមែនប៉ុន្តែវាមិនមែនលិតចំអារបស់កក្រិចរបស់មនុស្សនឹងប៉ុណ្ណឹងទេរបស់កក្រិចរបស់មនុស្សយើងនេះគ្រាន់តែជាមូលហេតុប៉ុន្តែនៅពេលដែលប្រកាសដល់ប្រែតនោះក៏คล้ายជាកក្រិចកម្មហ្នឹងវាធ្វើឲ្យប្រែតហ្នឹងបានទទួលនៅរបស់កក្រិចហ្នឹងរាប់រយដងពីលើរបស់ជូប្អូនរបស់យើងហ្នឹងទៅទៀតហ្នឹងហើយឧទាហរណ៍ថារបស់មួយធ្លាក់ពុកដល់ដីអញ្ចឹងដល់ដី ទៅជារបស់កក្រិចហ្នឹងហើយប្រែតហ្នឹងចង់មកលិទ្ធហ្នឹងហើយកម្មរបស់ប្រែតហ្នឹងក៏បំលែងឲ្យរបស់ហ្នឹងកើតជារបស់កក្រិចផ្សេងដែលកើតពីកម្មអញ្ចឹងណាកាន់តែកក្រិចរបស់ខ្លះមិនត្រឹមតែកក្រិចទេคล้ายជាភ្លើងទៀតក៏មានដែរបាទ
ហ្នឹងហើយចាស់គាត់អាចសិក្សាបានអញ្ចឹងទៅបានជាគាត់បង្កើតកម្មវិធីបោះបាយឲ្យធ្លាក់ទៅក្នុងដីអញ្ចឹងទៅឲ្យទៅកក្រិចខ្លាចប្រែតហ្នឹងស៊ីមិនបានគាត់មានបល័យទៀតអាហ្នឹងបល័យគាត់តែងអញ្ចឹងណាបល័យណាទៅឈ្នះផលកម្មមកអត់ទេរបៀបដែលព្រះអង្គសម្ដែងប្រាប់ហ្នឹងមានតែរឿងមួយយ៉ាងទេគឺឧទ្ទិសផលបុណ្យដែលយើងបានធ្វើទានសម្រាប់ជាទានអ្នកមយៈបុណ្យហើយបានឧទ្ទិសនៅចំណែកបុណ្យហ្នឹងបាទចឹងច្បាស់ហើយរឿងសែនរឿងអីហ្នឹងគ្រាន់តែតាមប្រពៃណីទេប៉ុន្តែបើយើងសិក្សាពីកំណើតទាំងអស់ហ្នឹងយើងបានមេរៀនពីព្រះអង្គមកហើយថាអត់មានកំណើតណាមួយដែលទទួលផ្ទាល់បានទេអត់ទេឥឡូវយើងសិក្សាពីប្រែត21ពួកទៀតប្រែត21ពួកនេះក៏សុទ្ធតែជាប្រែតដែលมันអាចអនុមោទនាបុណ្យបានដែរបាទប្រែត21ពួកនេះមានសម្ដែងក្នុងព្រះវិន័យបិដកក៏មាននៅក្នុងបសូតក៏មានហើយដែលខ្ញុំដកសង្ខេបមកនេះយកតាមបសូតបិដកលេខអឺ32ខ្ទង់ទំព័រប្រហែលជា238អីនៅក្នុងលក្ខណៈសង្យុត្តហ្នឹងរបស់ខ្ញុំទាំងបាទបាទអញ្ចឹងខ្ញុំនិទានខាងដើមបន្តិចឬក៏ខ្ញុំបើកបីដកមកនិទានខាងដើមហើយយើងមើលទាំងអស់គ្នាទៅឲ្យជ្រះថ្លាមូលហេតុដែលបានសម្ដែងនៅរឿងប្រែត21ហ្នឹងនេះយើងចូលទៅមើលបត្រៃបិដកលេខ32ហ្នឹងហើយនេះលេខ32នេះលេខហ្នឹងគឺលេខបិដកហើយទំព័រ230ដូចជា238ឬក៏28ណាអូមែន200 239បាទនេះមើលអីប៉ុណ្ណេះខ្ញុំបរិចប៉ុណ្ណេះបាទលោកគ្រូសុំធំជាងនឹងបន្តិចបានទេលោកគ្រូអឺធំមួយធំអស់ធំមួយមើលអានឹងម្ដងទៀតក៏បានមើលម្ដងទៀតមើលធំណាស់មើលឡាយធំណាស់សុំឲ្យធំជាងនឹងបន្តិចទៀតបានលោកគ្រូដូចយើងទូនៅទូចទៀតចាគ្រូដាក់លេខធំហ្មងទៅណាធំជាងគេយកអាហ្នឹងប៉ិន screen របស់ខ្ញុំហ្នឹងចាបាទប៉ុណ្ណឹងចុះហើយស្ដាប់អានទៅណា
nè về pin cho hải và đi tiết đại ở sò ចាប៉ុណ្ណឹងក៏បានចឹងអស់ហើយ và chẳng lẽ khả năng sang giật lẽ khả năng này cứ chỉ mua rồi bỏ cái thề ra mà ông mua lẽ khả năng và niềm lộn chẳng á để lẽ khả năng thề đợt bịa thà nhom bàn sẽ đạp một dạng này nó cứ đầy bèn nón nè bèn nón lúc sẽ đạp màu chẳng សម័យមួយព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកនិវេបស្សដ្ឋានកលន្តកនិវេបស្សដ្ឋានហ្នឹងយើងដឹងហើយគឺជាអឺទីឲ្យអភ័យដល់សត្វកង្ហែងនោះហ្នឹងហើយចិត្តក្រុងរាជក្រឹសហ្នឹងហើយក៏ក្នុងសម័យនោះឯងព្រះលក្ខណៈមានអាយុហ្នឹងប្រែថាដល់ចម្រើនអីចឹងណាហ្នឹងហើយនិងព្រះមុខមហាមោគលានមានអាយុគង់នៅនាភ្នំកិច្ចកោฏអញ្ចឹងយើងចំណាំទៅឲ្យតែលើរាជក្រឹសកិច្ចកោฏរាជក្រឹសនៅកិច្ចកោฏហ្នឹងជិតក្រុងរាជក្រឹសវត្តវេលវ័នក៏នៅក្រុងរាជក្រឹសដែរ3ហ្នឹងយើងចំណាំអញ្ចឹងទៅថ្ងៃណាមួយយើងទៅលេងឥណ្ឌាហ្នឹងហើយចំណាំកិច្ចកោฏវេលវ័នរាជក្រឹសនគររាជក្រឹសនៅសល់ស្នាមរបងវាំងណាហ្នឹងហើយហើយនៅវាំងប្របាទពឹមវិសាហ្នឹងក៏នៅមានចំណែកខ្លះដែលគេរក្សាទុកបាទកន្លែងប្រែតបាទពឹមវិសាមួយស្រែកអីហ្នឹងមកយំអីហ្នឹងក៏គេរក្សាទុកដែរហ្នឹងហើយខ្ញុំគ្រោងទៅម្ដងទៀតទៅឥណ្ឌាហ្នឹងទៅថតយកកន្លែងធ្វើឯកសារធ្វើទៅឯកសារឲ្យល្អ គ្រានោះឯងព្រះមហាមោគលានមានអាយុស្លៀកស្បង់ប្រដាប់បាតជីវរក្នុងពពន្ធសម័យអីគេពេលព្រឹកហ្នឹងពពន្ធសម័យហ្នឹងគឺពេលព្រឹកប្រែថាពេលព្រឹកតែមកសម័យហ្នឹងគឺពេលហើយចូលទៅរកព្រះលក្ខណៈមានអាយុលុះចូលទៅដល់ហើយបានពោលពាក្យនេះនឹងព្រះលក្ខណៈមានអាយុថាមនាលអាវុសោលក្ខណៈអ្នកចូលមកយើងនឹងចូលទៅក្រុងរាជក្រឹសដើម្បីបណ្ឌបាតព្រះលក្ខណៈមានអាយុទទួលពាក្យព្រះមហាមោគលានមានអាយុថាអាវុសោគ្រានោះឯងព្រះមហាមោគលានមានអាយុកាលនិមន្តចុះអំពីភ្នំកិច្ចកោฏក៏ធ្វើនៅការញញឹមឲ្យប្រកាសក្នុងប្រទេសមួយអញ្ចឹងប្រទេសនេះគឺកន្លែងមួយអាកន្លែងដល់អាកន្លែងមួយហ្នឹងអញ្ចឹងប្រទេសហ្នឹងប្រហែលតែកន្លែងប៉ុន្តែឥឡូវយើងតែនិយាយថាប្រទេសទល់ប្រទេសកម្ពុជាប្រទេសថៃប្រទេសឡាវអីចឹងណាអាហ្នឹងបានហៅថាប្រទេសប៉ុន្តែពាក្យថាប្រទេសហ្នឹងកន្លែងមួយមួយកន្លែងហ្នឹងហៅថាប្រទេសប្រទេសប្រហែលតែកន្លែងដោយពាក្យដែលព្រះអង្គត្រាស់ថាយះស្មੰប្រទេសសេកពេទវាសੰណាសប្បុរសហ្នឹងសម្រាប់នៅក្នុងប្រទេសណាប្រទេសហ្នឹងគឺរុងរឿងប្រទេសហ្នឹងគឺគួរជាទីជ្រះថ្លាអញ្ចឹងវត្តមួយហ្នឹងដែលមានអ្នកដឹកនាំល្អក្នុងហ្នឹងហៅថាប្រទេសសមគួរឃើញទេអញ្ចឹងមិនមែនមានន័យថាមជ្ឈិមប្រទេសតែប្រទេសសមគួរហ្នឹងឧទាហរណ៍មួយក្រុងហ្នឹងសមគួរទាំងអស់ឯងមួយក្រុងហ្នឹងជួនកាលតំបន់ខ្លះចោលនៅណាមែនទេមិនយកអាមួយមូលហ្នឹងឯងអត់ទេយើងសំដៅទាំងមូលចឹងអត់ត្រូវទេគឺអាកន្លែងនៅហ្នឹងមានសប្បុរសមានការអប់រំល្អមានសន្តិសុខអាហ្នឹងហើយហៅថាបដិរូបប្រទេសហ្នឹងហើយគ្រានោះឯងព្រះលក្ខណៈមានអាយុបានសួរព្រះមុខមហាមោគលានមានអាយុដូច្នេះថា
មនាលអាវុសោមកលៀនហេតុដូចម្ដេចបច្ច័យដូចម្ដេចបានជាលោកធ្វើនៅការញញឹមឲ្យប្រាកដមនាលអាវុសោលក្ខណៈកាលនេះជាកាលមិនគួរដើម្បីសួរប្រស្នានោះទេអ្នកចូលសួរប្រស្នានោះនឹងខ្ញុំក្នុងសំណាក់ព្រះមានព្រះភិក្ខចុះចាំពេលហ្នឹងពេលទៅបិណ្ឌបាតសិនរឿងហ្នឹងចាំសួរពេលយើងទៅកល់ព្រះអង្គណាទៅកល់ព្រះអង្គថ្វាយបង្គំព្រះអង្គហើយចាំសួរមុខព្រះអង្គត្មងបានកើតរឿងអស្ចារ្យហ្នឹងហើយពួកលោកញឹមឃើញរឿងអីប្រកបហាក់សិតុបាទទៅចិត្តយើងរៀនអភិធម្មយកមកញែកតិចទៅដែលលោកញញឹមហ្នឹងញញឹមដោយចិត្តអីគឺហាក់សេតុបាទទៅចិត្តបាទហ្នឹងហើយគ្រានោះឯងព្រះលក្ខណៈមានអាយុនិងព្រះមហាមោគលានមានអាយុចូលទៅបណ្ឌបាតក្នុងក្រុងរាជក្រឹសត្រឡប់មកអំពីបណ្ឌបាតវិញក្នុងវេលាក្រោយផុតមានន័យថាលោកឆាន់ហើយបន្ទាប់ពីឆាន់ហើយហ្នឹងក៏ចូលទៅកល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ក៏ថ្វាយបង្គំព្រះមានព្រះភិក្ខហើយអង្គុយនៅក្នុងទីដ៏សមគួរទីសមគួរមានន័យថាមិនជិតពេកមិនឆ្ងាយពេកមិនខ្ពស់ជាងព្រះអង្គឬក៏មិនអង្គុយនៅទីលើខ្យល់ជាដើមហៅថាទីសមគួរដែលចូលទៅកល់ព្រះអង្គហ្នឹងលោកព្រះលក្ខណៈមានអាយុអង្គុយក្នុងទីដ៏សមគួរហើយបានសួរព្រះមហាមោគលានមានអាយុដូច្នេះថាក្នុងទីឯណោះមហាមោគលានមានអាយុកាលចុះអំពីភ្នំកិច្ចកូដបានធ្វើនៅការញញឹមឲ្យប្រកបក្នុងប្រទេសមួយណាក្នុងប្រទេសមួយគឺកន្លែងមួយមនាលាវសោមកលៀនហេតុដូចម្ដេចបច្ច័យដូចម្ដេចបានជាលោកធ្វើនៅការញញឹមឲ្យប្រកបនេះពុព្វភៈខាងដើមរឿងហ្នឹងព្រះមហាមោគលានតបថាមនាលាវសោក្នុងទីឯណោះឃើញទេឃើញខ្លះលោកប្រាប់តែប្រទេសគឺខ្លះលោកថាក្នុងទីឯណោះឃើញទីកន្លែងហ្នឹងហើយកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោដភ្នំនេះយើងអានកិច្ចៈមិនកាច់កោដទេណាកិច្ចកោដហ្នឹងហើយគឺមានកម្ពូលដូចក្បាលថ្មាតកិច្ចៈហ្នឹងថ្មាតមានពាក្យកិច្ចៈហ្នឹងយើងរៀននៅក្នុងស្តាបដ្ឋានហ្នឹងពួកថ្មាតហ្នឹងកិច្ឆាហ្នឹងហើយកោដដាក់ហ្នឹងកពូលគឺក្បាលអញ្ចឹងភ្នំហ្នឹងមានរាងដូចក្បាលថ្មាតបានឃើញអដ្ឋសង្ខលិកៈហ្នឹងគឺរាងឆ្អឹងកំពុងអណ្ដែតទៅក្នុងអាកាសពួកថ្មាតក្អែករអាតដេញតាមឆាបចោមចាក់ចោះភើចចិញ្ចែងនៅរាងឆ្អឹងនោះក៏ចេះតែស្រែកធ្ងោមនាលអវសោទើបខ្ញុំនោះមានសេចក្តីវិតកៈថាយីអើអស្ចារ្យណាស់យីអើមិនធ្លាប់កើតមានសោះឡើយយីអើសត្វបែបនេះនឹងត្រឡប់ទៅជាមានខ្លះដែរយៈបែបនេះនឹងត្រឡប់ទៅជាមានខ្លះដែរកិរិយាបានអត្តភាពបែបនេះនឹងត្រឡប់ទៅជាមានខ្លះដែរកាលនោះព្រះមោគលានក៏ទៅតែសម្រេចព្រះអរហន្តដែរមុននឹងលោកអត់ដែលឃើញទេហ្នឹងហើយនៅក្នុងពេលចេញភាសាទី1ដែលប្រមោគលានទៅតែនឹងសរិបុត្រនឹងនាំគ្នាទៅបួសក្នុងសំណាក់ព្រះអង្គជាមួយសិស្ស250នាក់នោះហ្នឹងហើយចដិល1000ទៀតនោះអញ្ចឹងនៅថ្មីលោកទៅតែសម្រេចជាព្រះអរហន្តបានសម្រេចឫទ្ធិអីអញ្ចឹងហ្នឹងហើយបានជាលោកញញឹមហ្នឹងមកពីលោកអត់ដែលឃើញប៉ុន្តែពេលហ្នឹងលោកឃើញក៏ឃើញយីមានអញ្ចឹងដែរណាសត្វអញ្ចឹងមានដែរណាហ្នឹងមកលោកញញឹមហ្នឹងហើយក៏គិតថាអត្តភាពបែបនេះវាមិនមានដល់លោកទៀតទេគ្រានោះព្រះមានព្រះភិក្ខត្រាស់ហៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយពួកសាវកមានចក្ខុកើតពិតហើយមនាលភិក្ខុទាំងឡាយ
ឧស្សាវៈមានញាណកើតពិតហើយត្បិតសាវកដឹងឬឃើញសត្វបែបនេះឬថានឹងធ្វើសត្វបែបនេះឲ្យជាសាក្សីដល់តថាគតបានមានន័យថាមានសាក្សីហើយអ្នកឃើញអញ្ចឹងមានដែរហើយពីមុនឃើញតែព្រះអង្គខ្លួនឯងអញ្ចឹងព្រះអង្គដែរនិយាយទេណាអត់ដែរនិយាយទេតាំងពីត្រាស់ដឹងរហូតមកដល់ពេលហ្នឹងព្រះអង្គដែរនិយាយទេរឿងសត្វនរកប្រែតអីនេះអត់ទេព្រោះអត់មានសាក្សីមនាលភិក្ខុទាំងឡាយសត្វនោះតថាគតធ្លាប់ឃើញមកអំពីមុនដែរប៉ុន្តែតថាគតមិនតន់សម្ដែងបើតថាគតសម្ដែងអំពីរឿងសត្វនោះទៅជនទាំងឡាយដទៃមិនជឿពាក្យតថាគតទេជនទាំងឡាយណាមិនជឿពាក្យតថាគតសេចក្តីមិនជឿនោះរបស់ជនទាំងនោះនឹងនាំឲ្យខានបានប្រយោជន៍នាំឲ្យបានតែសេចក្តីទុក្ខអស់កាលជាងវែងហ្នឹងហើយអញ្ចឹងឃើញតែប៉ុណ្្នឹងដែលថាពិតក៏ដោយតែបើអត់ប្រយោជន៍ដល់អ្នកស្ដាប់ទេព្រះអង្គអត់និយាយទេឃើញទេពីព្រោះនិយាយពេលហ្នឹងព្រះអង្គឃើញតែម្នាក់ឯងនិយាយទៅមានអ្នកប្រមាថច្រើនចំអកឡកលើច្រើនឡើយបាបច្រើនឡើយហ្នឹងហើយរួចបានព្រះអង្គថាមនាលភិក្ខុទាំងឡាយសត្វនោះអំពីដើមជាគោខេតកៈគឺអ្នកសម្លាប់គោនៅក្នុងក្រុងរាជក្រឹស្ននេះឯងដោយវិបាករបស់កម្មនោះគោខេតកៈបរោះនោះក៏ទៅឆេះក្នុងនរកអស់ឆ្នាំដ៏ច្រើនអស់100ឆ្នាំដ៏ច្រើនអស់1000ឆ្នាំដ៏ច្រើនអស់សែនឆ្នាំដ៏ច្រើនដោយសេះសល់វិបាកនៃកម្មនោះឯងទើបបានត្រឡប់មកទទួលផលគឺត្រឡប់បានអត្តភាពបែបនេះឯងឃើញទេអញ្ចឹងពេលដែលកើតជាប្រែតរាងឆ្អឹងដែតលើមេឃហ្នឹងមិនមែនទៅតែកើតទេធ្លាប់ទៅឆេះក្នុងនរកអស់សែននៃឆ្នាំហើយបាទអញ្ចឹងបាននៅក្នុងមេរៀនខ្ញុំមិនបានរៀបរាប់ពាក្យទាំងអស់ទេគឺយកតែចំណុចអញ្ចេះហ្នឹងហើយគាត់ណារៀបរាប់ថាអឺប្រែតដែលមានរាងឆ្អឹងហ្នឹងអដ្ឋិសង្ខលិកៈបេតៈហ្នឹងគឺប្រែតនេះតែងតែទៅក្នុងអាកាសពួកអាត្មារអាតដេញតាមឆាបចោមចឹកចោះភើចិញ្ចែងនៅប្រែតនោះក៏ចេះតែស្រែកធ្ងោដាក់តែប៉ុណ្្នឹងទេហើយបបកម្មរបស់ប្រែតនោះធ្លាប់ជាគោខេតកៈគឺអ្នកសម្លាប់គោខ្ញុំដាក់តែប៉ុណ្្នឹងហើយបាបកម្មនោះបានឲ្យឆេះក្នុងនរកច្រើនសែនឆ្នាំសេះសល់វិបាកនៃកម្មនោះបានមកកើតជាអដ្ឋសង្ខលិកៈប្រែតហ្នឹងខ្ញុំគិតណាសរុបនៃយមដាក់ខ្លីល្មមអានហើយចង់ពិស្ដាយើងទៅបើកមើលក្នុងបិដកហើយនឹងអត្ថកថាថែមទៀតបាទហើយអត្ថកថាលោកពន្យល់ថាអឺកាលដែលគាត់កើតជាគោខេតកៈហ្នឹងគឺសម្លាប់គោហ្នឹងមិនមែនសម្លាប់ធម្មតាសម្លាប់ច្រើនហើយពេលដែលសម្លាប់ហ្នឹងក៏គាត់ជាសាច់ចឹងទៅវាគោវានៅសល់អាក្រងឆ្អឹងមិនចឹងមិនសល់អាឆ្អឹងជាសាច់អស់ទៅវាមិនសល់ឆ្អឹងហើយដោយអំណាចចិត្តស្លាប់ទៅវាឃើញអារាងឆ្អឹងគោដែលខ្លួនឯងផ្លះសាច់ចោលណាជាអារម្មណ៍ហ្នឹងហើយចឹងហើយបានជាឲ្យកើតជាប្រែតហ្នឹងរាងឆ្អឹងប៉ុន្តែឈឺចុកចាប់ណាហើយក្នុងអត្ថកថាលោកថាប្រែតរាងឆ្អឹងហ្នឹងគឺមានពណ៌សមិនមានសាច់និងឈាមទេហើយចំណែកសត្វថ្មាតហ្នឹងមិនមែនសត្វថ្មាតធម្មតាយើងហ្នឹងទេមិនមែនសត្វប្រអាតធម្មតាឬក៏ក្អែកធម្មតាហ្នឹងទេគឺថ្មាតយក្សក្អែកយក្សនិងស្ដេចថ្មាតយក្សណាសត្វនោះមិនមែនជាសត្វធម្មតាទេគឺមានចំពុះមុតដូចដែកអញ្ចឹង
ហើយធំធំព្រោះយើងប្រើពាក្យរយៈấyមិនតូចទេធំធំ បាទហើយពេលដែលត្រូវសត្វទាំងអស់ហ្នឹងតាមខំតាមបញ្ញាតាមចិញ្ចែងចិញ្ចុកហែកអញ្ចឹងទៅអឺចម្ពុះរបស់សត្វទាំងអស់ហ្នឹងសិតតែចម្ពុះដែកដ៏មុតដូចដាវអញ្ចឹងចឹកចោះលោកថាចឹកចោះគ្រប់កន្លែងគ្មានចន្លោះតាណាទេហើយក្រងឆ្អឹងហ្នឹងក៏ស្រែកធ្ងោឬសំឡេងដែលពោរពេញដោយសេចក្តីទុក្ខហើយប្រេតហ្នឹងក៏ធំធំដែរប្រេតហ្នឹងមានប្រមាណដល់ទៅ3យោជមួយធំប៉ុន្តែយោជហ្នឹងអាចជាយោជកម្ពស់ដែលមានប្រមាណហាត់អីចឹងដូចយើងរៀនណា ហ្នឹងហើយអញ្ចឹងកម្មទាំងឡាយមិនភ្លេចបុគ្គលអ្នកធ្វើទេបាទ ហើយព្រះអត្តកថាលោកបញ្ជាក់ថាអឺដែលប្រមោគលានលោកញញឹមហ្នឹងព្រោះលោកគិតថាធម្មតាសត្វដែលវិលវល់នៅក្នុងវត្តដាក់រមែងមិនផុតពីអត្តភាពបែបនេះទេហើយក៏មានសេចក្តីសង្វេគកើតឡើងចំពោះសត្វទាំងឡាយថាអីសត្វបែបនេះមានចឹងដែរណណាហើយលោកក៏ញ៉ាំងការប្រព្រឹត្តញញឹមនឹងឲ្យប្រព្រឹត្តប្រកបឡើងដោយថាអត្តភាពរបស់លោកនឹងមិនមកត្រឡប់អញ្ចឹងទៀតទេណាក៏លោកញញឹមទៅហ្នឹងហើយមែនទែនទៅព្រះលក្ខណថេក៏ជាព្រះអរហន្តដែរហើយក៏ជាអ្នកមានបដិសម្បទាដែរក្នុងអត្ថកថាលោកចោទសួរថាចុះបើព្រះលក្ខណថេលោកជាព្រះអរហន្តដែរអ្នកមានអឺចក្ខុដូចជាទឹកដែរមិនក៏លោកមិនឃើញលោកបញ្យល់ថាដោយសារកាលនោះព្រះលក្ខណថេលោកមិនបានបង្អោនចិត្តដើម្បីមើលចឹងណារាល់សាវកខុសពីព្រះសម្មាសម្ពុទ្ធរឿងអាចកំបាំងចឹងទាល់តែលោកមានបតីបង្អោនចង់ដឹងបានដឹងបានឃើញបានទោះបីជាលោកមានរិទ្ធក៏ដោយដោយឡែកព្រះបរមគ្រូដោយព្រះអង្គមានសព្វញ្ញុតញ្ញាណរឿងអីដែលកើតឡើងប៉ុណ្ណាក៏ទ្រង់ជ្រាបហ្នឹងហើយបាទ ហើយទៅមួយទៀត យើងទៅបីដកវិញទៅបាទមនាលអាវុសោក្នុងទីឯណោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោតបានឃើញមង្សពេសិមង្សពេសិប្រែតទី2មើលក្នុងសភៅទៅឃើញគឺចម្រៀកសាច់កំពុងអណ្ដែតទៅលើអាកាសពួកថ្មាក្អែករអាតដេញតាមឆាបចោមចឹកចោះភើចិញ្ចែងនៅចម្រៀកសាច់នោះចម្រៀកសាច់នោះក៏ចេះតែស្រែកធ្ងោមនាលភិក្ខុទាំងឡាយនឹងព្រះអង្គណានេះសម្ដីនេះព្រះអង្គហើយបានថាលោកសរុបសត្វនោះជាគោឃាតកៈគឺជាអ្នកសម្លាប់គោកាលពីដើមនៅក្នុងក្រុងរាជក្រឹសនេះឯងអញ្ចឹងមុខរបរដូចគ្នាប៉ុន្តែមួយកើតជារាងឆ្អឹងមួយទៀតកើតជាដុំសាច់ជាចម្រៀកសាច់មូលហេតុខុសគ្នាយ៉ាងម៉េចហ្នឹងហើយដោយសារអីនៅពេលដែលគាត់សម្លាប់គោដើម្បីចិញ្ចឹមជីវិតហ្នឹងសម្លាប់ច្រើនដូចគ្នាជាអ្នកសម្លាប់ច្រើនដូចគ្នាប៉ុន្តែនៅពេលដែលគាត់ជាសាច់គោហ្នឹងជាពីខ្លួនគោហ្នឹងជាចម្រៀកទៅអញ្ចឹងគាត់ឃើញតួសាច់ជាចម្រៀកហ្នឹងជាអារម្មណ៍នៅពេលមុនស្លាប់ហ្នឹង
ហ្នឹងហើយប្រែតមុនមានអាក្រងឆ្អឹងហ្នឹងជាអារម្មណ៍បានវាទៅជាកើតប្រែតរៀងឆ្អឹងអញ្ចឹងឃើញទេហ្នឹងហើយដល់តែប្រែតនេះមិនយកអាក្រងឆ្អឹងជាអារម្មណ៍ទេឃើញអាចម្រៀកសាច់ដែលខ្លួនជាពីខ្លួនគោហ្នឹងជាអារម្មណ៍អញ្ចឹងបានជាបច្ច័យឲ្យកើតប្រែតហ្នឹងកើតជាដុំចម្រៀកសាច់តែម្ដងហ្នឹងហើយរៀងប្រែតហ្នឹងជាចម្រៀកសាច់តែម្ដងហ្នឹងហើយមិនមែនមកកើតប្រែតនឹងតែប៉ុណ្្នឹងទេបានទៅនរកអស់ច្រើនសែនឆ្នាំហើយហ្នឹងហើយសេះសល់ផលកម្មមកក៏បានមកកើតជាមង្សៈបេសៈហ្នឹងណាខ្ញុំបានដកដាក់ក្នុងសភៅហ្នឹងបានទៅតែ10ចំណុចទេអញ្ចឹងយើងមើលបីដកសិនទៅចាំទៅមើល go through តាមសភៅបន្តិចសង្ខេបមកទី3នេះមនាលអាវុសោក្នុងទីឯណោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោតបានឃើញមង្សបណ្ឌៈគឺដុំសាច់កំពុងអណ្ដែតទៅលើអាកាសពួកថ្មាក្អែករអាតដេញតាមឆាបចោមចឹកចោះភើចចិញ្ចែងនៅដុំសាច់នោះដុំសាច់នោះក៏ចេះតែស្រែកធ្ងោមនាលភិក្ខុទាំងឡាយសត្វនោះជាព្រានបក្សីហ្នឹងហើយព្រានបក្សីណាព្រានបក្សីហ្នឹងយើងអាចប្រើពាក្យថាសាកុនិកៈហ្នឹងហើយក្នុងក្រុងរាជក្រឹស្នេះឯងហ្នឹងហើយអញ្ចឹងកើតជាដុំសាច់មិនចម្រៀកទេអានេះជាដុំគឺគាត់ជាព្រានបក្សីទៅបរបាញ់សត្វឬក៏ទៅចាប់សត្វដាក់អន្ទាក់សត្វអញ្ចឹងទៅហើយក៏ដើម្បីយកសាច់ហ្នឹងលក់បាទហ្នឹងហើយនៅពេលដែលគាត់បានសត្វហ្នឹងមកសម្រាប់សត្វហ្នឹងក៏ជាស្បែកចេញអញ្ចឹងទៅដករោមដកអីចេញទៅហ្នឹងហើយជាស្បែកចេញទៅសត្វបក្សីហ្នឹងវាអស់ស្បែកអស់រោមទៅមើលទៅដូចជាដុំសាច់អញ្ចឹងដុំសាច់ប្រែតហ្នឹងគឺមានរាងដូចសត្វបក្សីដែលយកស្បែកយករោមចេញអស់អញ្ចឹងហ្នឹងហើយមកដុំមូលអញ្ចឹងហ្នឹងហើយក៏មិនធ្វើតែមួយទេគឺគាត់រស់ស៊ីរបៀបហ្នឹងគឺគាត់សម្លាប់ដោយខ្លួនឯងទៅបរបាញ់ដោយខ្លួនឯងយកមកលក់អញ្ចឹងហ្នឹងហើយអញ្ចឹងទៅក៏ទៅនរកអស់សែនឆ្នាំទៅដុំសាច់នោះចុងក្រោយមកក៏មកកើតជាមង្សបណ្ឌៈបេតៈហ្នឹងប្រែតហ្នឹងបាទហើយទៅទី4មនាលអាវុសោក្នុងទីឯណោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោដ្ឋបានឃើញនិច្ចវិបរោះហ្នឹងហើយនិច្ចវិប្រែតណាគឺបរោះមិនមានស្បែកក្រៅទេអត់ស្បែកលីងកំពុងអណ្ដែតទៅលើអាកាសពួកថ្មាតក្អែករអាតដេញតាមឆាបចឹកចោះភើចិញ្ចែងនៅវិនិច្ចវិបរោះនោះនិច្ចវិបរោះនោះក៏ចេះតែស្រែកធ្ងោមនាលភិក្ខុទាំងឡាយសត្វនោះជាអ្នកសម្លាប់ជាមកាលពីដើមណាហ្នឹងហើយអ្នកសម្លាប់ជាមអ្នកសម្លាប់ជាមហ្នឹងគឺបល័យថាអរភិកៈអ្នកសម្លាប់ជាមក្នុងក្រុងរាជក្រឹស្នេះឯងហ្នឹងហើយអញ្ចឹងនៅពេលដែលសម្លាប់ជាមហើយក៏ពន្លត់ស្បែកចេញសម្លាប់ហើយពន្លត់អញ្ចឹងជាមនោះនៅអានាលងាលអញ្ចឹងណាហ្នឹងហើយដល់កើតជានិច្ចវិហ្នឹងគឺថាឆវិហ្នឹងប្រែតែស្បែកដល់និច្ចហ្នឹងវាមិនមានស្បែកបាទទៅមួយទៀតមនាលអវសោក្នុងទីឯណោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោដ្ឋបានឃើញអសិលោមបរោះគឺបរោះមានរោមដូចដាវ
កំពុងអណ្ដែតទៅលើអាកាសដាវទាំងនោះរបស់បរោះនោះអណ្ដែតធ្លាក់ចុះអណ្ដែតធ្លាក់មកត្រូវកាយរបស់បរោះនោះឯងបរោះនោះក៏ចេះតែស្រែកធ្ងរហ្នឹងហើយបានព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយសត្វនោះជាអ្នកសម្លាប់ជ្រូកពីដើមសម្លាប់ជ្រូកលក់មកជីវិតរបស់គាត់ចឹងទៅក្នុងក្រុងរាជក្រឹសនឹងឯងនឹងអឺពាក្យបាលីហៅថាសូករិកៈហ្នឹងគឺអ្នកសម្លាប់ជ្រូកបាទអឺការដែលគាត់សម្លាប់ជ្រូកហ្នឹងមិនមែនមកកើតជាប្រែតភ្លាមទេគឺធ្លាក់ទៅនរកអស់ច្រើនសែនឆ្នាំហើយបានមកកើតជាប្រែតឈ្មោះអឺឈ្មោះអីមិញឈ្មោះនិច្ឆៈឈ្មោះអសិលោមប្រែតអសិហ្នឹងប្រែថាដាវលោមៈហ្នឹងរោមណាគឺរោមខ្លួនឯងហ្នឹងដូចដាវចឹងប៉ុន្តែវារបូតចេញពីខ្លួនទៅហោះចឹងទៅវាធ្លាក់មកបុកខ្លួនឯងវិញមុតខ្លួនឯងវិញហ្នឹងហើយមាននៅក្នុងធម្មបទដ្ឋកថាសម្ដែងអំពីចន្ទសូការិកៈហ្នឹងនៅចិត្តវត្តនឹងសម្លាប់ជ្រូករហូតអស់55ឆ្នាំស្លាប់ទៅក៏ទៅនរកទៅហើយមានដំណើរដូចប្រែតនឹងចឹងនឹងទី5អឺមនាលអាវុសោក្នុងទីឯនោះការដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោតបានឃើញសត្វតិលោមៈបរោះគឺបរោះមានរោមដូចលំពែងហ្នឹងហើយអាខាងលើមិញរោមដូចដាវអានេះរោមដូចលំពែងកំពុងអណ្ដែតទៅលើអាកាសលំពែងទាំងនោះរបស់បរោះនោះអណ្ដែតធ្លាក់មកត្រូវកាយរបស់បរោះនោះឯងបរោះនោះក៏ចេះតែស្រែកធ្ងរមនាលភិក្ខុទាំងឡាយសត្វនោះជាព្រានមរឹកកាលពីដើមហ្នឹងព្រានមរឹកអ្នកបរបាញ់សត្វមរឹកព្រានមរឹកក្នុងក្រុងរាជក្រឹសនេះឯងដើម្បីលក់ចិញ្ចឹមជីវិតនោះហ្នឹងហើយឃើញមុខរបរមកកណោបើណាសត្វលោកទៅបាញ់គេមែនណាហ្នឹងហើយចឹងមុននឹងមកប្រែតហ្នឹងក៏ធ្លាប់កើតជានរកអស់សែនឆ្នាំហើយគួរខ្លាចទេមនាលអវុសោក្នុងទីឯណោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោតបានឃើញឧសុលោមៈបរោះគឺបរោះមានរោមដូចព្រួញកំពុងអណ្ដែតទៅលើអាកាសព្រួញទាំងនោះរបស់បរោះនោះអណ្ដែតធ្លាក់មកត្រូវកាយរបស់បរោះនោះឯងបរោះនោះក៏ចេះតែស្រែកធ្ងរហ្នឹងហើយមនាលភិក្ខុទាំងឡាយសត្វនោះជាពេជ្ជឃាតកាលពីដើមអញ្ចឹងមុខរបរក៏ដោយហ្នឹងពេជ្ជឃាតរបស់ស្ដេចអញ្ចឹងណាដូចមានចៅមានអីដែលត្រូវបហាជីវិតនោះអញ្ចឹងរបរជាពេជ្ជឃាតហ្នឹងក៏មិនរួចពីនរកដែរមិនស្រួលទេហ្នឹងហើយរស់ស៊ីអីរស់ទៅណាកុំទៅរស់ស៊ីធ្វើពេជ្ជឃាតក្នុងក្រុងរាជក្រឹសហ្នឹងពីមុនជាពេជ្ជឃាតនេះសម្រាប់មនុស្សធ្វើបတ်ថាវាជាការងារស្របច្បាប់របស់មនុស្សអ្នកបង្កើតអាហ្នឹងតែច្បាប់កម្មផ្ដាច់ផ្ដៅជីវិតនៅតែជាបាណាតិបាតហ្នឹងហើយបាទអញ្ចឹងចប់សូត្រទី7ឥឡូវមកសូត្រទី8មនាលអវុសោក្នុងទីឯនោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកោតបានឃើញសូចិលោមៈបរោះគឺបរោះមានរោមដូចដែកស្រួចហ្នឹងហើយកំពុងអណ្ដែតលើអាកាសដែកស្រួចទាំងនោះរបស់បរោះនោះអណ្ដែតធ្លាក់មកត្រូវកាយរបស់បរោះនោះវិញ
Nên bờ đó nút có chết tại sài ngộ mà nếu bị khó tăng lái sạch nút trên nè bò cô trong trong đây chỉ có được bò cô bên sau đá cho luôn chạ cô này chẳngรูป riêng pride nâng bữa thà bữa miền rôm đọc thì khuôn chẳng sao tại đại rồi chẳng phần là hai cái họ từ lời hai cái thẹn mà với bọc lập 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 chẳng hạn bên đại cho đại làng chẳng giờ đúng ta oi tập đo sẽ cái đây tục oi cái mùi na có đại rồi khuôn tỉ đại rồi khuôn tỉ này tục lâu cai cái đôi tục lâu chặt cái đôi đây là những bậc cao đôi tu sạ và để khẽ biết biên kê nè này cũng pay pay mất bà bỏ nó nóng hay mình chương cá dân chả khăn là đi có đoạn mong mong khơi về ngọt tên na bà vẫn toàn khủng toàn bà thì tiết dần này này em chọc thì bằng bấy mình đi là vừa sáu không tia nó cao tại nhom cho một ông bị nông cái chữ cốt bàn khơi xô chạy lô mẹ bỏ rọ cứ bỏ rọ miền rôm đôi đại sủi đại xô chạy lô mẹ bỏ rọ miền tì hàng lớn có xô chạy lô mẹ bỏ rọ đấy đại sủi được nữa cũng phong ở đây từ lửa cá đại sủi từng nút rồi bỏ rọ nữa đi càng là khang này có đau trâu từ nông có báo thli chinh một tàm một mà hà ấy đau trâu từ nông mót thli chinh một tàm trụ đau trâu từ nông trung thli chinh một tàm pua đau trâu từ nông pua thli chinh một tàm pleu đau trâu từ nông pleu thli chinh một tàm smong đau trâu từ nông smong thli chinh một tàm bạt chướng bỏ đó nó có chết từ sài ngô ôi dân từ vang cái nòm cho ngóp ấy mình ấy về bị bi cái đôi về hay cái đôi giờ chặt nằm spực hay clean thầm thở bạn đầy nhá anh mới clean ấy bốc vô mà mà nên bị họ tăng lại sạch nụ trên nè chặt đau nhu nhung kề nên nè vô một đầu nó đập về cầm việc đau mình mình còn là cái gì ở chư với nhé ai thlu đo ca á thế đấy đi sao chẳng bàn bàn cái prao bịa thật lùm pen cứ một chạm bầm bài kê bán á bầm bài ở kê bài bạn kia bán á lùm pen một nữa lùm pen men tên chạm một là cái á này chạm một là cái đấy tại lùm pen mót chạm kê bài kia bán này trắng ba bậc cầm đài đài sủi nó bốc cho bị cái ba trên tam mót bốc cho bị mót trên tam trung bốc cho tam trung trên tam pua bốc cho tam pua trên tam pleu bốc cho tam pleu trên tam smong bốc cho tam smong trên tam bát chừng rồi rong tục ở về tận này á cứ ba bậc cam màu pí trên nét chạm đọt nhung nhung kề là ngày bạc côn trào dương á dương trăm côn trào này cái lại nè mình chầm ra đấy bạc côn nhung nhung kề liệp bùa kề nó xuống thế này bùa nó mình bẹp quan ấy rương là borosi ấy dương có mình này cần là dây sầm bài cầm đo cái lẽ nè từ nhung nhung kê từ liệp bùa kê từ vay bà ha kê mình pe khác đó chứ bạn bẹp quan ở chân anh lôi cãi để ót phó nè việc còn là sầm bài chặt bầm pon cái lẽ nè đây là thẹn rụa sàn nam tới một cao chỉ pride từ đại một sủi bọc như chẳng này này nhung nhung cái này về nhung nhung chặt đào ở cái shop này đi ở cái shop này nó đúng á bây thà nhung nhung đấy vì mình chăm bạch đỏ cái bạch bãi này nhung nhung miền pì muối nhung nhung đòi tô xạ cả miền nhung nhung đòi lô pẹ cả miền nhung nhung đòi tô xạ trong ở cây vì nét trong ở cây bạch bãi nhung nhung đòi đòi lô pẹ về cọ pin ở đây là nốt bên là xong cái đây giờ lánh pin này sẽ đảm một luôn này nó nhung nhung đấy
ញុះញង់ម្យ៉ាងទៀតរបៀបអាយអបមេអីចឹងទៅនិយាយអាក្រក់ពីអ្នកធ្វើការផ្សេងណាដើម្បីឲ្យមេយកខ្លួនឯងអាហ្នឹងញុះញង់ដែរដោយណាហ្នឹងសាហាវមាត់ហ្នឹងសាហាវទី10មនាលអាវុសោក្នុងទីឯណោះកាលដែលខ្ញុំចុះមកអំពីភ្នំកិច្ចកូដបានឃើញកុំភ័ណ្ឌដៈបរោះគឺបរោះមានអណ្ដៈប៉ុនក្អមអណ្ដៈហ្នឹងស្អីគេពងហ្នឹងពងធំកំពុងអណ្ដែតលើអាកាសកាលបរោះនោះដើរទៅលុះតែលើកអណ្ដៈហ្នឹងដាក់លើកទោះលើកលីក៏វត្តខ្វាប់លីចេះបើដើរទៅបានហើយប៉ុនក្អមហើយក្អមធំទៀតណាហើយមិនមែនធំអញ្ចឹងល្អណាធំវេទនាហ្នឹងហើយទៅដើរទៅបានហើយកាលបើអង្គុយក៏អង្គុយសង្កត់លើអណ្ដៈទាំងនោះពេលសង្កត់អង្គុយវាមិនហួលវាមិនឈឺវាមិនខ្លាំងឃើញទេហើយមានពួកក្អែករអាតនឹងដេញតាមឆាបចោមចឹកហោះចឹកចោះភើចិញ្ចែងនៅបរោះនោះក៏ចេះតែស្រែកធ្ងោមនាលភិក្ខុទាំងឡាយសត្វនោះជាអ្នកកាន់អំពើវីកក្នុងស្រុកអំពើវីកក្នុងស្រុកហ្នឹងគឺនេះលោកដកសេចក្តីអត្តកថាបន្តិចដែរថាជាអាមាត្យអ្នកវិនិច្ឆ័យដោយទុច្ចរិតទោះបីសពថ្ងៃយើងមិនឈ្មោះថាអាមាត្យក៏ដោយគឺអ្នកវិនិច្ឆ័យក្តីអ្នកកាត់ក្តីណាកាត់ក្តីអយុត្តិធម៌កាត់ក្តីលំអៀងកាត់ក្តីទុច្ចរិតព្រោះខ្លាចព្រោះស្រឡាញ់ព្រោះស្អប់ណាព្រោះសំណោកសោកប៉ាន់អីចឹងណាអាហ្នឹងអឺធ្លាក់នរកហើយងើបពីនរកមកវិញកើតជាប្រែពងធំនឹងឯងហ្នឹងហើយមើលនរណាកាត់ក្តីកោងខ្លះមើលកន្លែងកើតទៅហើយអានោះប្រែនោះខុសគេខុសឯងដែរតែយើងនិយាយទៅវាចឹងហ្នឹងប៉ុន្តែបើអ្នកមិនមានសទ្ធាក្នុងគុណពុទ្ធអាចត្រឹងនិយាយកលាអញទៀតនិយាយបំភ័យអញទៀតហ្នឹងហើយនេះបានព្រះអង្គប្រាប់មុនគេលោទៅដល់នឹងហើយបាក់បកក្រោយបកក្រោយបាក់ណារាប់សែនឆ្នាំណារាប់លានឆ្នាំមនុស្សរាប់កោដឆ្នាំមនុស្សហើយអំពើពុករលួយដែលយើងធ្វើនៅក្នុងមនុស្សនេះប្រហែលឆ្នាំเราសួរប្រហែលឆ្នាំទីឲ្យរៀនចប់បានធ្វើអ្នកកាត់ក្តីណាអាយុជិត40បានហើយណាបានទៅកន្លែងកាត់ក្តីហ្នឹងហើយកាត់បាន4 10 20ឆ្នាំចាស់ហើយមែនណាហើយដែលមិនដឹងរស់បានចាស់អត់ហើយបើរស់បានចាស់ក៏ដំផ្លេតណាបានកន្លះថ្ងៃក្នុងនរកហ្នឹងណាស៊ីសងគ្នាទៅបាខ្ញុំមិនបាច់ទៅធ្វើអ្នកកាត់ក្តីទេតែបើកាត់ក្តីយុត្តិធម៌ក៏វាអត់អីដែរអញ្ចឹងណាហ្នឹងហើយនេះនិយាយតែអ្នកកាត់ក្តីទុច្ចរិតកាត់ក្តីទុច្ចរិតហ្នឹងចឹងសាហាវកម្មនឹងវាសាហាវមិនមែនសត្វលោកសាហាវមែនតែកម្មនឹងវាសាហាវអឺអត្ថកថាលោកបញ្ជាក់អញ្ចឹងខ្ញុំមើលអត្ថកថាបន្តិចអ្នកវិនិច្ឆ័យក្តីព្រោះគេមានចំណែកស្មើនឹងកម្មទៅមានអណ្ដៈប្រមាណប៉ុនក្អមគឺក្អមខ្នាតក្អមធំធ្ងន់ណាស់ណាលីទៅលោកបញ្ជាក់ទៀតថាព្រោះគេទទួលសំណូកក្នុងទីកំបាំងគឺបាត់បង់ធ្វើទោសឲ្យប្រកបក្នុងការវិនិច្ឆ័យក្តីកោងធ្វើអ្នកម្ចាស់ទ្រព្យមិនឲ្យជាម្ចាស់ទ្រព្យដូច្នោះអវយវៈភេទកំបាំងរបស់គេទើបកើតក្នុងទីមិនបាត់បង់អូនេះមានន័យអត្ថកថាលោកជាព្រោះអីព្រោះពេលស៊ីសំណូកសោកប៉ាន់នៅក្នុងទីកំបាំងហ្នឹងហើយអញ្ចឹងទៅបើកើតជាប្រែតនោះគឺប្រែតបង្ហាញគេខ្មាស់ទៅតាមកម្មរបស់គេអញ្ចឹង
ហើយព្រោះអវយវៈភេទកម្បាំងរបស់គេទៅកើតជាវត្ថុគំរាមទូនមានខ្លួនសម្រាប់គំរាមខ្លួនឯងហ្នឹងឲ្យតែឃើញពងនឹងនឹកកាលណានឹកឃើញតែអង្ការអញលួបយកសនុកគេហ្នឹងឯងហ្នឹងទីកម្បាំងមិនស្រួលទេព្រោះហេតុតែអវយវៈតាំងនៅក្នុងតំណែងដែលតាំងនៅហើយគួរនឹងរៀបរយត្រឡប់ជាមិនរៀបរយតាមពិតកន្លែងហ្នឹងវានៅក្នុងកន្លែងដែលមានរបៀបរៀបរយវាទៅជាលែងរៀបរយ រត់ទៅអូសបលាអូសអីចឹងទៅដល់វត្តដាក់លើករត់ទៅហើយអាសត្វថ្មាតសត្វក្អែកតាមចឹកទៀតវានៅកណ្ដាលវាលនោះហើយចឹករកអីចឹកតពងហ្នឹងអីយ៉ាប់ហ្មង ហ្នឹងហើយចឹងឯហ្នឹងយើងប្រែក10ទាំងសិនចុះហើយយើងមកមើលសភៅយើងវិញអាហ្នឹងសេចក្តីនៅក្នុងអាបៃដកនៅក្នុងនេះយើងចាំផ្ទៀងអក្សរខ្ញុំអានមកត្រួសទៅបាទមង្សពេសិប្រៈបេតៈនឹងទី2ប្រែតមានរាងកាយដូចជាជំរាកសាច់ប្រែតនេះតែងអណ្ដែតទៅក្នុងអាកាសពួកថ្មាតក្អែករអាតដេញតាមឆាបចោមចឹកចោះភើចចិញ្ចែងនៅប្រែតនោះក៏ចេះតែស្រែកធ្ងោនឹងឥឡូវខ្ញុំដូចជាមិនបាច់អានតទៀតទេបងប្អូនយើងអានទៅបើមើលមានខុសអក្សរតណាចាំអឺ short screen ឲ្យផ្ញើមកខ្ញុំផងហ្នឹងហើយចឹងថ្ងៃហ្នឹងប៉ុណ្ណឹងសិនមិនដែរបងប្អូនរៀនចឹងទៅបាបហ្នឹងគួរឲ្យឆ្ងាញ់ឬក៏បាបហ្នឹងគួរឲ្យខ្លាចណាអញ្ជើញបងហងអូជាបឋមសូមនមស្ការគុណព្រះរតនត្រ័យសូមថ្វាយគុំលោកចាស់គ្រប់អង្គជម្រាបសួរលោកគ្រូញាតិធម៌លោកគ្រូកន្លែងប្រែតហ្នឹងអធិប្បាយតែម្ដុំភូមិរាជក្រុងរាជក្រឹសហ្នឹងលោកគ្រូអានេះលោកលើកតែប្រែតដែលលោកឃើញអឺប៉ុន្តែប្រភេទប្រែតហ្នឹងលោកចែក4មិញនោះណានៅកន្លែងឆ្ងាយហើយប្រែត12ក៏នៅឆ្ងាយវាប៉ុន្តែប្រភេទប្រែត4នោះអត់ពាក់ព័ន្ធឃើញទេអត់ទេគ្រាន់តែព្រះអង្គសម្ដែងជាលក្ខណៈប្រែតប៉ុន្តែបើដូចប្រែត21នេះវាពាក់ព័ន្ធនឹងព្រះមហាមោគលានលោកឃើញអញ្ចឹងណាចាលោកគ្រូ បាទលោកគ្រូកន្លែងប្រែតដែលពោធិសត្វអាចទៅកើតហ្នឹងពេលហ្នឹងបំបានព្រះអង្គធ្វើខុសហើយព្រះពោធិសត្វមិនទាន់ជាព្រះអង្គលោកធ្វើខុសហើយលោកអាចធ្លាក់នរកសិនបានមកកើតប្រែតឬក៏ធ្វើខុសហើយទៅប្រែតហ្នឹងតែម្ដងអឺមិនឃើញបញ្ជាក់ថាម៉េចទេលោកនិយាយតែប៉ុណ្្នឹងខ្ញុំក៏មិនដឹងដែរតំណងប៉ុន្តែប៉ុន្តែបើយើងនិយាយពីអឺផលអនាគតរបស់លោភៈទោសៈបើសិនជាទោសដែលនាំទៅដោយទោសៈគឺដោយច្រើនទៅនរកសិនតែបើសិនជាទោសដែលនាំទៅដោយលោភៈដោយច្រើនទៅប្រែតអាហ្នឹងយើងឃើញលោកបញ្ជាក់ចឹងដែរណាចាលោកគ្រូបាទប៉ុន្តែលោកគ្រូអត់មានអត្ថកថាឬដីកាណាមួយបញ្ជាក់ថាព្រះពោធិសត្វហ្នឹងដែលថាបានព្រះអង្គបានទាយទុកហើយហ្នឹងទៅនរកណាឯលោកគ្រូអត់មានណាមានតាដោយប្រទេមយៈអីមិនទៅនរកមុនចាមុននឹងកើតជាទេមយៈហ្នឹងព្រះអង្គយើងហ្នឹងហើយបានទទួលការព្យាករហើយទៅនរកអានោះជាកោតវាហើយលោកគ្រូព្យាករហើយតា នៅផ្្លាត់ទៀតហ្នឹង ជំរំយើងខ្ញុំរៀនរកស្រាវពីដើមហ្នឹងខ្ញុំធ្វើបាណាតិបាតច្រើនលោកគ្រូចេញពីអាពោតមកចាប់ត្រីក្នុងផ្លុកក៏មានបាទខ្ញុំក៏សមោចដែរតង្វងហ្នឹងអត់មានតែធ្វើអីសោះហ្នឹងតាមវាតាមដុតយកជាបើបាទរោតាមប៉ុជួន្តែរយើងគិតមើលពេលយើងធ្វើមានដែល feeling ថាមានបាបទេសបាយ អត់ទេឃើញអាការដែលយើងអត់បានសាគប់ត្រូវឃើញទេចាលោកគ្រូសបាយបានច្រើនសបាយហ្មងអូ
ពេលជាភាសាពេលទឹកឡើងអាត្រីវាឡើងស្គីគ្នារត់ជុយអូសប្បាយដេញឆាប់ដល់ ចាប់នោះចាប់អួតគ្នាទៀតចាប់បានតិចបានច្រើនទៀត បាទ អត់ចេះគ្រាន់ដាក់កាតូមអស់រត់មកយកស្អីទៅដាក់ទៀតនឹកឡើងវិញលោកគ្រូ principal ណែអញ្ចឹងបានខ្ញុំម្យ៉ាងដែរម្ដាយខ្ញុំគាត់ដល់ពេលគាត់រៀនធម៌ទៅពីមុនគាត់ឈឺអាសន្លាក់គាត់ត្អូញគាត់ថាគាត់មិនដែលធ្វើអាក្រក់អីទេមួយម៉ែឪមិនដែលធ្វើអីទេគាត់មែនគាត់យកចិត្តទុកដាក់មើលថែម៉ែឪមែនប៉ុន្តែដល់ពេលគាត់មករៀនអញ្ចឹងទៅអូអាក្តាមអីហ្នឹងអូអាហ្នឹងបាបដែរដល់អញ្ចឹងគាត់បានអាហ្នឹងពេលគាត់ឈឺដៃឈឺជើងហ្នឹងអាហ្នឹងកាច់ក្តាមតែមក គាត់តែសូវត្អូញ ពួកគាត់ជំនាញ គាត់ ខាង realize ដៃក្តាមហ្នឹងហើយហ្នឹងហើយក្បាល គាត់ទទួល ក្ ស្ បាល គាល់ អី ការ ហ្នឹងហើយមានពេលខ្លះយើងគិតអញ្ចឹងខ្លះមិនបាច់ចាំជាតិក្រោយអីទេឈឺស្កាត់រងគ្រោះថ្នាក់បាក់ដៃបាក់ជើងអីបោកតាអង្កលកម្មពៀកាច់ជើងក្តាមហ្នឹងក៏ល្មមដែរមិនបាច់ រត់រួចមែនណាលោកគ្រូ បាទហ្នឹងហើយខ្ញុំខណ្ឌថាសត្វធំធំមិនហ៊ានមិនត្រឹមមន់ទាចុះ គ្រាន់បើដែរ ហើយត្រីច្រើនជាងគេសត្វពស់អីហ្នឹងក៏ច្រើនដែរហើយក្តាមក៏ច្រើនជំនាញខ្វះក្តាមទៀតខ្ញុំហ្នឹង សម័យនោះក្មេងៗ ហើយ ធ្វើបាណាតិ ហើយ បាតច្រើន ហើយខ្ញុំធ្វើបាណាតិបាតច្រើនបំផុតនៅពេលណាដឹងទេគឺពេលមកនៅវត្តចឹងបានថា មិនមែនឲ្យទៅចូលវត្តសើកើតបនទេខ្ញុំចូលវត្តកើតបាបច្រើនហ្មង ហេតុតែមិនដឹង ខ្ញុំនិយាយបន្តិចធ្លាប់និយាយពីមុនពួកខ្ញុំធ្វើត្បិតតែខ្ញុំដាក់មងចង់ទទូចអីចឹងមែនខ្ញុំបើប្រៀបមួយអ្នកស្រុកខ្ញុំដាក់អត់សូវបានទេមែនតើទៅណាមិនសូវបានទេ មិនសូវនោះក៏ច្រើនដែរណាហ្នឹងហើយគ្រាន់តែវាមិនសូវបានណែដល់មកនៅវត្តហ្នឹងជីវិតរាប់ពាន់ជីវិតហ្មងខ្ញុំហ្នឹងណាមកនៅវត្តណាចៅអធិការលោកអាពាតហើយខ្ញុំអង្គុយបកផ្លិតប្រគេនលោកចឹងទៅពូលោកក្តៅអត់មានដង្ហើមមានអីស្រុកស្រែហ៎អង្គុយបកផ្លិតហើយតែយើងឈប់ផ្លេតលោកងាកខ្លួនហើយយើងឈប់កើតអង្គុយតែបកហ្នឹងដល់បកទៅលោកថាណែអាទូចឯងមានសៃម៉ៃហ៎ឯងមើលរកសៃម៉ៃមើលស្រះយើងតែខ្ញុំវាមិនយល់ពាក្យលោកគេនិយាយសៃម៉ៃហ្នឹងស្អី អត់ដឹងឆ្លើយថាម៉េចដឹងអីគេហងតែយីអានេះល្ងងហ៎វិញហើយលោកក៏មិនថាអីដែរដល់ពេលឥឡូវមិត្តភ័ក្តិបួសមួយគ្នាហ្នឹងហៅគ្នាអាទៅអាមកវ័យប្រហាក់ប្រហែលគាត់បងខែខ្ញុំតិចតួចពេលកាលហ្នឹងហៅគ្នាអាតិចទៅអាមកណាគាត់ឈ្មោះដាខ្ញុំថាអាដាមិញលោកតាថាឲ្យអញទៅរកអាស័យម៉ៃមើលស្រះស្អីគេអាស័យម៉ៃបានគាត់ថាអានេះប៉ុណ្ណឹងអត់យល់ដែរឯងមានមងឯងឯងមានមងអូអាមងហ្នឹងគេហៅស័យម៉ៃ អើមានមងទៅយកមកលោកតាបើកដៃមានអីទៀតអីស្រះនៅវត្តខ្ញុំហ្នឹងណាវាតិចតិជុំណាស់ត្រីនោះច្រើនមហាច្រើនមានណាដែររកមានអីខ្ញុំទៅយកមកមងមួយដៃគេហៅមងមួយដៃមកឈុតវាមកគ្រាន់តែចាប់ដើមរាយត្រីវាទាញទៅលងមូពេញសិតតែត្រីរាយតាមផ្លេតឯសាមកវិញមកប្រងសិតតែត្រីថ្ពិនត្រីសេះត្រី ត្រីធំយកមកស្លមិនអស់អាំងមិនអស់ប្រឡាក់ហាលពេញទៅតបូលសាលារៀនបល័យលោកឆាន់មិនអស់ប៉ុន្តែត្រីវាមិនដែលផ្អើលបើដាក់តែ2 3ថ្ងៃឡើងស្ងាត់ត្រីហ្នឹងប្រហែលមួយអាទិត្យលែងសូវមានមកអស់ស្រះមួយចូលស្រះមួយទៀត អញ្ចឹងបាណាតិបាតច្រើនបំផុតសម្រាប់ខ្ញុំគឺពេលមកនៅវត្តអញ្ចឹងហើយបានខ្ញុំថាទៅវត្តធ្វើអីហ្នឹងណា
ខ្ញុំចេះនិយាយថាទៅវត្តធ្វើអីហ្នឹងណាទៅធ្វើបុណ្យឬក៏ធ្វើបាបហ្នឹងណាហើយខ្ញុំបាបជីវិតដល់ច្រើនគឺពេលទៅនៅវត្តហ្នឹងហើយហើយមិត្តអឺសក្តិមិត្តមួយទៀតប៉ុនមុនបួសហ្នឹងនៅហ្នឹងគាត់ជំនាញខាងលោកចាប់មន់លោកដើម្បីបបរប្រគេនលោកអាមន់សហ្នឹងនៅជាងកន្លះខែហ្នឹងលងវាលមន់នោះហើយខ្ញុំចេះចាប់អន្ទង់ក៏ពេលទៅនៅវត្តពីក្មេងមែនទែនអត់ចេះចាប់ទេចេះទៅចាប់អន្ទង់ហ្នឹងទៅអាបាតតលេហ្នឹងវាក៏ហួយរុកដៃភ្លូតវាឃើញចោះតាណាពីរបីនាក់ស្ទាក់គ្រប់កន្លែងចាប់មកលោកឆាន់អត់ទេហាលពេញទៅណាតែខ្លាយជាអ្នកព្រានត្រីហ្នឹងគឺថានៅវត្តហ្នឹងតែហ្មងរហូតដល់ថ្ងៃបួសបានឈប់ហ្នឹងហើយអញ្ចឹងសួរទៅវត្តហ្នឹងទៅធ្វើអីដឹងទេដឹងទេ វត្តផងដល់ម្លឹងទៅរំនៅក្រៅ នៅក្រៅខ្ញុំអត់សូវវិញតានៅក្រៅអត់សូវទេគឺចេះធ្វើបាណាតែបាតខ្លាំងហ្នឹងគឺទៅវត្តហ្នឹងតែមកអញ្ចឹងមិនថាទៅតាណាក៏ដោយទៅវត្តក៏ដោយបើអត់មានអ្នកបញ្យលទេហ្នឹងហើយវាចុះហើយហ្នឹងហើយ ងឹតនឹងឯងបាបតែសួរ កម្ម ថាស្ដាយក្រោយទេវាគ្មានអីគួរឲ្យស្ដាយទេធัวទាំងឡាយកើតពីបច្ច័យហើយឲ្យឃើញទោសនៃការដែលយើងអត់បានសាបគប់ត្រូវទោសនៃការមិនបានសិក្សាធម៌ព្រះអង្គហ្នឹងហើយហើយសូម្បីតែលោកហ្នឹងក៏ស្លាប់សត្វដែរមានពេលខ្លះឃើញពស់សេរពើនាំគ្នាដេញវាយដល់ងាប់ពស់ជួយមនុស្សអាវាយអាណាងាប់ខ្លាចចាប់គេវាទៅចឹងហើយរឿងរឿងព្រះអង្គហាមសត្វមានជីវិតសត្វអីក៏ដោយសម្រាប់អ្នកកាន់សិលឬក៏អ្នកបួសហ្នឹងនិយាយទៅពាក្យថាបាបនិងបុណ្យហ្នឹងគ្មានសភៅរៀនឲ្យស្គាល់ថាបាបបុណ្យហ្នឹងល្មិចទេអត់តែមកមានតែសភៅទេសនារៀនទេសនាដំបងអីខ្លះចឹងហើយក្រៅពីហ្នឹងធោសូត្រតែប៉ុណ្្នឹងហើយសូត្រហ្នឹងសូត្រតែបល័យចឹងទៅមិនដឹងន័យទេអត់ដឹងទេហើយឲ្យយល់ថាស្អីបាបមែនទេស្អីបុណ្យមែនទេហ្នឹងខ្ញុំបួសមកភាសាដំបងហ្នឹងក៏មិនដឹងដែរដឹងទេរៀនបល័យរៀនតែបល័យដាក់លាក់ដីចឹងទៅហ្នឹងបំបែកតាមតាភាសារៀនចឹងទៅតែឲ្យយល់ថាស្អីកុសលស្អីជាអកុសលមែនទេហើយបើទោះជាមុនបួសហ្នឹងទន្ទិញអង្គសិក្ខាបទបានជាប់ដែរប៉ុន្តែក៏អត់យល់ដែរទន្ទិញចាំថាបាណោសត្វមានជីវិតបាណសញ្ញេតាសេចក្តីដឹងថាសត្វមានជីវិតវតកចិត្តតាំងទៀតនឹងសម្រាប់ឧបកម្មជាយាននឹងសម្រាប់ទេណាមារានឹងសត្វស្លាប់ដោយជាយាននោះសូត្រលងវ៉ែមិនសូត្រយល់ទេមិនយល់ទេវាអត់មានអ្នកបញ្យល់ទេអត់យល់ទេហើយមិនតែអត់ចាំទេណាចាំប៉ុន្តែគិតថាអានឹងរឿងផ្សេងតែជីវិតយើងផ្សេងមិនយកមកដាក់ក្នុងជីវិតអីកើតអត់ឃើញទេចឹងពាក្យថាទៅដំណើរទៅហ្នឹងដោយព្រះអង្គទ្រង់ពនាមថាសុគតោដែលទ្រង់មានដំណើរទៅដោយល្អហ្នឹងគឺមិនមែនទៅតាណាទេគឺទៅដោយញាណទៅដោយបញ្ញាឃើញទេចឹងទៅរកធម៌វិន័យនេះដូចគ្នាមិនមែនទៅវត្តមិនមែនទៅផ្ទះមិនមែនទៅណាទាំងអស់គឺទៅដោយការសិក្សាទៅដោយការប្រតិបត្តិនឹងគេហៅថាទៅរកពុទ្ធសាសនាពិតប្រាកដហើយបើថាមិនទៅរកពុទ្ធសាសនាពិតប្រាកដតាមរយៈបរិយ័តជាខាងដើមនៃបដិបត្តិទេទៅឆ្លោះគ្នាពេញតែវត្តហ្នឹងក៏មានដែរដែលឮគេឆ្លោះគ្នានៅក្នុងវត្តឯងលឺច្រើនណាស់លោកគ្រូ ដោយឆ្លោះដោយកុសលធម៌ឬក៏ឆ្លោះដោយអកុសលធម៌អកុសលមិនដែលទៅចែកគ្នាដោយកុសលមិនដែលសន្តានាធัวដោយកុសលចេញមកគឺថាលោភៈអ៊ីសាក្តៅត្រូវហើយនិយាយមកស្ដាប់មកខាងត្រូវតែខ្លួនឯងមែនទេចាត្រូវឡើយអានោះទេខុសអានោះទេខុសខំនិយាយអានោះទេខុសហ្នឹងចឹងបានខំជឿឯងគាត់ថាមានតែមនុស្សអាត្មានិយមទេដែលតែងតែឃើញកំហុសគេហើយខ្លួនឯងត្រូវរហូតគូនិយាយដើម្បីឲ្យខ្លួនឯងស្អាតនិយាយខ្លួនឯងនឹងត្រូវអាគេនឹងខុសទេ
ចាលោកគ្រូយ៉ាងហ្នឹងទោសនៃការមិនរៀន បា ទោះ ទ តែយ៉ាងណាទៅវត្តអស់100ឆ្នាំអត់រៀនអត់ដឹងអី បាទហើយដល់ពេលសតបដ្ឋានតិចទៀតចិត្តតានុបស្សនាអត់មានតែមើលចិត្តគេមុនទេមើលចិត្តខ្លួនមុនចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈឃើញទេ ចាលោកគ្រូខ្ញុំអរសំណួរលោកគ្រូ បា ថ្ងៃ ទ នេះខ្ញុំសូមចេញមុនបន្តិចព្រោះខ្ញុំទៅតេកណានុប្រទានបុណ្យបុត្រភ័ បា ក្រ ទចេញ 100ថ្ងៃអរគុណជម្រាបលា ទៅខុនមួយខុនមួយខុនមួយឃើញលើកដៃអត់ឃើញឆ្លើយ អូប្រហែលជាជាប់អានេះខ្ញុំបើកឲ្យដែរអញ្ចឹងខុនមួយអត់តន់មកបាសិកាទួនច័ន្ទនី ចាសូមក្រាបថ្លែងគុំព្រះអង្គគ្រប់ព្រះអង្គគុំចាស់គ្រប់ព្រះអង្គនិងជំរាបសួរលោកគ្រូនិងញាតិធម៌ទាំងអស់ចាលោកគ្រូខ្ញុំឆ្ងល់កន្លែងប្រែតដែលអាចអនុមោទនាផលបនបានណាទេ បាទ តើអនុមោទនាហ្នឹងអត់ទៅឲ្យតែការយើងអត់ទៅឲ្យហ្នឹងបើសិននេះលោកគ្រូមិញនិយាយថាបើសិនជាមិនចេះតែបានដល់ទេតើតែប្រែតហ្នឹងនៅដែរបើសិនជាចេញទៅឆ្ងាយអត់បានដល់ចុះប្រែតហ្នឹងអត់មានទោសត្រូវដឹងថាមានទោសខ្លាំងក៏តិចឬក៏ស្រាលហើយការបានរួចផុតអីទេទុនលោកគ្រូចា ពពួកប្រែតហ្នឹងព្រះអង្គសម្ដែងនៅក្នុងតរកុឌ្ឍសូត្រដែរថាវាមិនមែនចេះតែបានទេដូចជាមានពេលខ្លះអត់មានអ្នកនឹកឧទ្ទិសឲ្យតែហ្មងទោះកើតជាប្រភេទប្រែតហ្នឹងក៏ដោយអឺដែលព្រះអង្គសម្ដែងថាញាតិទាំងឡាយមិននឹកដល់ប្រែតទាំងឡាយព្រោះកម្មរបស់សត្វទាំងឡាយជាបច្ច័យអញ្ចឹងបើទោះជាកើតជាប្រែតប្រភេទហ្នឹងនៅបរិវេណផ្ទះក៏ពិតមែនក៏ប៉ុន្តែមានកម្មហ្នឹងវាធ្ងន់រារាំងមិនឲ្យគេនឹកឃើញមិនឲ្យនរណាឧទ្ទិសឲ្យអញ្ចឹងក៏នៅតែសោយទុកជាអង្វែងដូចគ្នា ចាប៉ុន្តែมันសៅទុកជាអង្វែងហ្នឹងនៅតែម្ដុំភូមិមនុស្សលោកយើងហ្នឹង ហ្នឹងហើយប្រែតហ្នឹងអាចដើរទៅណាតាមខ្លួនចង់បានវាមិននៅក្នុងក្របខេត្តខណ្ឌរបស់អ្នកណាគ្រប់គ្រងទេ ចាចាហើយចុះបើយើងអត់ទៅដូចថាអត់ទៅជាកសលឲ្យអាហ្នឹងអាចទទួលបាន អាហ្នឹងវាទល់តែប្រែតហ្នឹងដឹង ចាចាចាចង់លក្ខណៈដែលដឹងដោយបុណ្យរបស់ប្រែតដែរនិយាយទៅ បាទត្រូវហើយសំបុណ្យមកដែរ សំបុណ្យដែរអាចទទួលបានมันអាចទទួលបានចាចង់មែនលោកគ្រូខ្ញុំសូមអរគុណលោកគ្រូបើមិនរៀនដោយលោកគ្រូថាមិនដូចបងថាមិនហ្នឹងបើអត់រៀនអត់ដឹងទេបាបដែលធ្វើពីមុនមកទាំងខ្ញុំទាំងគេទាំងពិសេសខ្ញុំមើលខ្លួនឯងធ្វើអត់មានញញើតទេការបាណាតិបាតហ្នឹងខ្ញុំធ្លាប់ពីគ្រួសារខ្ញុំហ្នឹងអ្នកដែលធ្វើបាណាតិបាតគឺខ្ញុំហ្នឹងហើយព្រោះយើងចង់ភៅមេផ្ទះអាចារ្យដូចថាយើងពីមុននៅពីក្មេងនិយាយរួមទៅការពីត្រឹម40ឆ្នាំចាស់ត្រឹមថា40ចុះគឺខ្ញុំហ្នឹងហើយអ្នកសម្លាប់ហ្នឹងមិនតាមមាត់មិនថាត្រីរកតារស់ទៀតព្រោះដើម្បីគ្រួសារប្តីគាត់ចូលចិត្តតាស្វះយ៉ាងរើសយកតាណារស់ឯងបើអត់រស់អត់យកទេតែអញ្ចឹងអត់ដឹងទេលោកគ្រូមិនដឹងអីសោះហើយថាខ្លួនឯងហ្នឹងធ្វើបាណាតិបាតជាប់គិតឃើញថាចេះចាស់ពីដើមឬអាហ្នឹងចេះតែលឺណាហ្នឹងចេះតែថាមកតថាត្រីតួនាទីចិញ្ចឹមមនុស្សលោកហើយចឹងហើយអត់ដឹងទេបើអារៀនអត់ដឹងមែនលោកគ្រូតួនាទីចិញ្ចឹមមនុស្សលោកចាំដល់ពេលរៀនទៅព្រះអង្គថាជីវិតមួយសំបីតែសម្ោចក៏អញ្ចឹងដែរទូចតាចដល់ពេលឥឡូវដល់រៀនទៅបានដឹងមែនលោកគ្រូដឹងសំបីតែថ្ងៃហ្នឹងខ្ញុំដាំបន្លែស៊ីអស់ហើយខ្យងស៊ីបន្លែអស់ហើយមិនហ៊ានធ្វើម៉េចទេ
អត់ហ៊ានធ្វើអីទេទីអស់ហើយស៊ីអស់ក៏ស៊ីតាមិនហ៊ានបើពីមុនចាប់យកទៅហើយគោយកទៅបោះចោលបោះអីចឹងណាបាទឥឡូវអត់ហ៊ានទេលោកគ្រូដល់ពេលរៀនទៅយើងដឹងណាมันបាច់ពីណាប្រាប់ទេគឺដឹងដោយខ្លួនឯងណាលោកគ្រូ ហ្នឹងហើយ ចាអញ្ចឹងហើយទៅរស់នៅរាល់ថ្ងៃបើមិនរៀនមិនដឹងមែនដោយគ្រូថាមិនរៀនមិនសិក្សាពីធម៌របស់ព្រះអង្គមិនដឹងមែនអញ្ចឹងបានថាព្រះអង្គចេះរកឃើញទុកធម៌ឲ្យយើងហើយពីមុនមកអត់បានដឹងអត់បានរៀនហ្នឹងគឺមិនដឹងហ្មងហ្នឹងហើយគឺយល់ថាខ្លួនឯងនឹងធ្វើត្រូវទៀតណាមិនថានេះទៀតណាយល់ហ្នឹងណាចាអញ្ចឹងសូមអរគុណលោកគ្រូចាខ្ញុំមានប៉ុណ្ណឹងឯងចាជម្រាបលាលោកគ្រូខ្ញុំសូមចេញមុនលោកគ្រូរវល់ចា បាទយល់នឹងយល់តាមកលេសរបស់ខ្លួនយល់ស្របតាម ចា កលេស ចា ខ្លួន យល់អញ្ចឹងយល់ចេះតែជឿអាចជំនឿពីមុនទម្រាមទម្លាប់ហ្នឹងណាចេះតែយល់តែខ្លួនឯងហើយដូចអ្នកខ្លះខ្ញុំសូមមានតែអ្នកខ្លះថាអូយមិនហ៊ានទៅចូលប៉ុនសពទេខ្លាចឆុងណាពីព្រោះសពប្រមាណហើយឆុងឥឡូវខែនឹងរាសីអត់ល្អទេណែមានអញ្ចឹងទៀតយល់ដល់ពេលអញ្ចឹងខ្ញុំលឺតែគេនិយាយអញ្ចឹងខ្ញុំសម្លឹងមើលតែខ្លួនយើងតម្រង់ខ្លួនយើងចង់និយាយថាខ្ញុំនឹងពេលយើងរៀនបានខ្លាំងអញ្ចឹងតែយើងអត់ខ្ញុំអត់ហ៊ាននិយាយបញ្យល់ប្រាប់គេទេពីព្រោះគេនិយាយទៅក៏គេមិនអាចស្ដាប់យើងបានដែរពីព្រោះគេយល់ខ្លួនគេណាដល់ពេលយើងតម្រង់តែខ្លួនយើងមិនថាបនសពតាទេក៏ខ្ញុំទៅព្រោះខ្ញុំគិតឃើញថាអាការដែលឆុងដែលអីវាមិនមែនមកអញ្ចឹងខ្ញុំនឹកឃើញថាតាក្មេងខ្ញុំគាត់អាចារ្យគាត់ថាគ្មានឆុងគ្មានអីទេចៅបើឆុងនោះឆុងលោកនឹងឆុងអាចារ្យអស់ហើយមាននៅទេចុះមកពីណាធ្វើអាចារ្យបានលោកណាទៅអញ្ចឹងខ្ញុំចាំសម្ដីរបស់តាក្មេងខ្ញុំនៅរហូតដល់អញ្ចឹងខ្ញុំអត់ប្រកាន់ថានេះអ្នកខ្លះគេប្រកាន់គេអត់ទៅទេឲ្យតែបនសពគេទៅទេខ្ញុំថាដល់ចេះតែយល់ខុសហ្នឹងណាចាអញ្ចឹងសូមអរគុណជំរាបលាលោកគ្រូចា ចាចា ចាសូមគោរពលោកគ្រូសូមគោរពបងបងប្អូនធម្មញាទាំងអស់ជាបានចាហើយស្ដាប់និយាយពពួកប្រែតនេះហើយមានសេចក្តីសង្វេគតក់ស្លុតណាស់យើងសត្វលោកទាំងឡាយច្រើនតែសាងកម្មទៅបានផលមកហើយលោកស្ដាប់លោកគ្រូមិញថាបាបកម្មណាក៏ឲ្យផលលំបាកគ្រប់បែបគ្រប់យ៉ាងស្ដាប់មើលមុនហ្នឹងគ្រូហើយជាពិសេសអ្នកមន្ត្រីរាជការក៏អញ្ចឹងដែរខ្លាំងមែនតើ90%ជាងភាគរយដែលគាត់កាត់ក្តីកោងទៀតយកខុសទៅត្រូវគឺចង់បានតែលុយភាគច្រើនគឺអញ្ចឹងមែនខ្ញុំកន្លងមកតែងតែជួបនៅបញ្ហាហ្នឹងមែនហ្នឹងលោកគ្រូយកលុយដោយមិនខ្លាចមិនខ្មាស់នឹងអំពើបាបទេសូម្បីតែអ្នកខាងមិនបានសាងនៅអំពើបាបផងក៏គាត់ធ្វើមិនឲ្យតែខាងបានលុយកាត់ដីកោងអត់ត្រឹមត្រូវមែនចឹងមិនថាអូយគួរឲ្យសង្វេគណាស់សត្វលោកគ្រប់គ្នាទាំងអស់ដោយសារអីដោយសារយើងគ្រប់គ្នាមិនដឹងណាលោកគ្រូបានសេពពុទ្ធសាសនាពិតជាមានសំណាងមែនតើហើយកន្លែងណាក៏គួរឲ្យសង្វេគទាំងអស់មិនថាបាបយ៉ាងណាយ៉ាងណីទេលោកគ្រូគួរឲ្យតក់ស្លុតណាស់អញ្ចឹងហើយក៏បីយើងល្ងងនេះមកពីយើងមិនបានសិក្សាមិនថាចំពោះលោកគ្រូចំពោះខ្ញុំឬក៏បងប្អូនធម្មតាគឺតែងតែមានហើយធ្វើទាំងអស់គ្នាតិចហើយនឹងច្រើនហ្នឹងដូចខ្ញុំក៏ធ្លាប់បានធ្លាប់មានការវិក្មេងមកមិនបានសេពពុទ្ធសាសនាក៏ធ្លាប់ស្លាប់ថៃស្លាប់អីដើម្បីអាហារចង់បានតាណាឆ្ងាញ់ណារស់បើមិនរស់អត់ទិញទេភាគច្រើនដល់សម័យនេះក៏ចឹងដែរសំណាងហើយដែលបានរៀនសូត្របានសិក្សាធម៌ព្រះអង្គហើយក៏បានសង្វេគតក់ស្លុតនៅអំពើបាបទាំងឡាយសំបីតែបាបតិចតូចតាចក៏វានឹងឲ្យផលយើងទាំងអស់គ្នាហ្នឹងធ្វើកម្មណាបានផលនឹងធ្វើកម្មណាបានផលនឹងដូចដែលជាពុទ្ធដីការបស់សម្មាសម្ពុទ្ធពិតមែនណាទៀតចាបាទតក់ស្លុតណាស់លោកគ្រូចាហើយអញ្ចឹងក៏បីយើងទាំងអស់គ្នាប្រកាសឲ្យប្រកាសទៀតថាពុទ្ធបរិស័ទទាំងឡាយនឹងមិនថាទីចិត្តទីឆ្ងាយទេសូមបានសិក្សាទៅយល់ដឹងវិជ្ជាកើតទៅអវិជ្ជារលត់បើវិជ្ជាមិនកើតទេអវិជ្ជាមិនរលត់ទេហ៊ានធ្វើបាបហ៊ានអីធ្វើអំពើបាបគ្រប់បែបគ្រប់យ៉ាងដោយសារអីដោយសារសេចក្តីល្ងងរបស់យើងនឹងយើងរៀនទៅយើងដឹងថាខ្លួនយើងទាំងអស់គ្នានេះសិតតែជាមនុស្សល្ងង
ទាំងអស់គ្នាហ្នឹងរៀនកាន់តែច្រើនកាន់តែល្ងងកាន់តែច្រើនរៀនទៅកាន់តែច្រើនកាន់តែល្ងងកាន់តែច្រើនលោកគ្រូអញ្ចឹងក៏អត់មានអីសួរសំណួរដែរលោកគ្រូសួរកន្លែងអីកន្លែងចំណុចមួយលោកគ្រូថាសត្វរអាតអីខ្ញុំអត់ស្គាល់លោកគ្រូជួយប្រាប់ផងកន្លែងហ្នឹង សត្វប្រអាតនឹងប្រភេទសត្វស្លាបដែរដែលខ្ញុំមិនជាស្គាល់ច្បាស់ដែរបាទ ហ្នឹងហើយអឺមពេលយើងដឹងថាតួបាបនឹងវាយ៉ាងម៉េចទៅយើងទោះមិនអាចវាបង់ទាំងស្រុងប៉ុន្តែវាកាត់បន្ថយបានច្រើនឧទាហរណ៍ថាវាដល់ថ្នាក់វិតកមកិលេសដល់ផ្ដាច់ផ្ដាល់ជីវិតអីចឹងក៏យើងវាមានពេលច្រើនណាស់ដែលយើងសម្លាប់វាមិនមែនដើម្បីរស់ណាមិនមែនដើម្បីតែរស់ទេជួនកាលគ្រាន់តែដើម្បីតែឆ្ងាញ់ហ្នឹងហើយទៅទិញត្រីអីហ្នឹងណាដែលគេខ្លះសេអីទុកស្រាប់ហ្នឹងអត់ទេទៅហូតតែល្វើកឃើញទេវាមិនមែនដើម្បីតែរស់ទេគឺដើម្បីតែឆ្ងាញ់ហើយថ្លៃទៀតណាខ្ញុំទៅកន្លែង Springwell នេះកន្លែងគឺលក់អាបកងធំមួយរាប់រយអានោះអាហ្នឹងដើម្បីតែឆ្ងាញ់ប៉ុន្តែល្អដែរខ្ញុំមិនបាច់រកអាឆ្ងាញ់ទិញអាគេខ្លះសេមិនសូវថ្លៃផ្សំគ្រឿងត្រូវល្មមដូចតែគ្នាមានស្អីឃើញទេ ចាលោកគ្រូ អញ្ចឹងសួរថាវាលេងតែយើងនៅកន្លែងអត់មានផ្សារអត់មានអីវាពិបាកយើងត្រូវទៅធ្វើខ្លួនឯងយើងអីចឹងណាតែនេះមានជំរើសតានៅផ្សារមានជំរើសឲ្យយើងតាត្រឹមតែមកម្ហូបធម្មតាគ្រាន់តែកាត់បន្ថយឆ្ងាញ់បន្តិចកាត់បន្ថយឆ្ងាញ់បន្តិចចំណេញលុយចំណេញសិលយីល្អណាស់ ចាលោកគ្រូ ហ្នឹង ដើម្បីតែរក្សាតណ្ហាហ្នឹង ហ្នឹងហើយ បំពេញឆ្ងាញ់ហ្នឹង បងមិញគាត់ថានឹងព្រោះថាអាណាស្រស់នឹងប្រកបគុណប្តីហ៎ហ្នឹងហើយតែរឿងប្រកបគុណប្តីហ្នឹងដូចទៅរឿងអីរឿងនាងមួយដែលសម្លាប់ពពែសម្លាប់ពពែព្រោះគឺគ្មានហាងគ្មានអីទិញណាភ្ញៀវរបស់ប្តីមកអញ្ចឹងទៅដើម្បីប្រកបចិត្តប្តីផងប្រកបចិត្តអឺភ្ញៀវរបស់ប្តីផងហ្នឹងក៏ពពែក្រោយផ្ទះហ្នឹងភឹងស្លាប់មួយនោះតែមួយនោះហើយកម្មហ្នឹងវាដើរជាតួជាជានកកម្មទៅនរកឬអត់ខ្ញុំអត់ដឹងទេប៉ុន្តែคล้ายជាសត្វពពែវិញត្រូវគេកាត់កវិញហ្នឹងស្មើនឹងរោមពពែ ចាលោកគ្រូ ហ្នឹងអញ្ចឹងពពែហ្នឹងមានរោមប្រមាណចំនួនដែលគេកាត់កនាងហ្នឹងច្រើនដូចរោមពពែហ្នឹងអញ្ចឹង ចា រហូតមកដល់ពុទ្ធកាលនេះពួកព្រាហ្មណ៍គេមកកើតជាពពែទៀតនាងណាកើតជាពពែញីហើយដល់ពេលពួកព្រាហ្មណ៍ហ្នឹងអឺកំពុងតែរៀបពិធីបូជាយញ្ញបូជាព្រះលើមេឃគេនោះយកឈាមកពពែហ្នឹងបូជា ចាលោកគ្រូ ពពែហ្នឹងមកដើម្បីបូជាយញ្ញដូចថាវាហេតុអស្ចារ្យដោយសារវាគ្រប់បាបដែលសោយទុកគ្រប់ដឹងទៀតណាដឹងថាជាតិហ្នឹងដាច់កចុងក្រោយវាគ្រប់ហើយនោះ ចា ដូចជាមានការចងចាំពិសេសជាបច្ច័យឲ្យនិយាយបានណាពពែហ្នឹងក៏យំចឹងទៅរួចហើយក៏សើចព្រាហ្មណ៍ហ្នឹងក៏ចម្លែកអស្ចារ្យណាសត្វចេះយំចេះសើចចឹងក៏សួរបានពេលហ្នឹងថាដែលខ្ញុំយំហ្នឹងយំអាណិតព្រាហ្មណ៍ឯងហ្នឹងថាបន្ទាប់ពីកាត់កខ្ញុំហើយត្រូវគេកាត់ករាប់ជាតិជាអនេកវិញមិនខានខ្ញុំមិនបានសើចដែលសើចហ្នឹងខ្ញុំសប្បាយចិត្តថានេះជាការដាច់កចុងក្រោយរបស់ខ្ញុំសម្រាប់បាបកម្មមួយហ្នឹង
bán rai rạp bị ba bậc cam được luôn này thôi nó Priam nó đập chân máu bộ hay mà lấy hand thôi làm pơ từ lạp sạch bố chi dành tí đó ចា ប៉ុន្តែហើយទៅក៏បាននិយាយទៅកាន់នាងប្រពៃហ្នឹងថាកុំព្រួយនាងបានដាស់តឿនយើងឲ្យយើងរួចអំពីបាបថ្ងៃនេះយើងនឹងការពារមិនឲ្យនរណាសម្លាប់នាងទេប្រពៃហ្នឹងថាអរគុណដែលលោកមានចិត្តអនុគ្រោះហើយនឹងការពារខ្ញុំប៉ុន្តែទោះជាលោកមិនកាត់កខ្ញុំថ្ងៃនេះតែការដាច់ករបស់ខ្ញុំថ្ងៃនេះគេចមិនផុតទេព្រោះថ្ងៃនេះជាថ្ងៃដែលខ្ញុំត្រូវដាច់ក ចា ថ្ងៃដែលខ្ញុំត្រូវទទួលបាបកម្មចុងក្រោយរបស់ខ្ញុំទេយើងមិនព្រមឲ្យនាងស្លាប់ទេគឺឲ្យគេការពារហ្មងប្រពៃហ្នឹងក៏ដើរស៊ីស្មៅធម្មតាទៅក៏ដើរថ្ងៃត្រង់សោះហ្នឹងផ្ទះបាញ់ផាំងមកទៅត្រូវអាថ្មបែកជាចំណិតហោះទៅបុកកនាងហ្នឹងដាច់ងាប់តែ ចាលោកគ្រូ អ នេះ ញ្ចឹងបានថា ជាវិបាករបស់កម្ម បាទវាជាវិបាករបស់កម្មនៅពេលដែលវាឲ្យផលហើយគឺថាកិច្ចយ៉ាងណាក៏វាមិនរួចដែរហ្នឹងហើយ ចាពិតលោកគ្ ពេល រូ ខ្លះកុំខ្លាចពេក ហ្នឹងហើយបើថាវាមិនត្រូវស្លាប់ទេរត់កាត់ក្រកកាភ្លើងក៏អត់ស្លាប់ដែរ ចាលោកគ្រូ ទេហោដូចខ្ញុំតែនិយាយលេងដល់ឪពុកខ្ញុំហ្នឹងបើនិយាយពីទៅធ្វើសង្គ្រាមទៅអាកន្លែងគេឲ្យទៅស្លាប់ហ្នឹងមិនដឹងថាប្រមាណដងទេអាសម័យណាក៏ទៅដែរទៅសែងក្របទៅសែងលីអ្នកលបួសទៅណាទៅណីអូយគាត់និយាយពីកំសត់នោះបើទោះជាមិនច្បាំងក៏សែងអ្នកលបួសដើរកាត់ព្រៃនោះកនោះរីកប៉ុណ្ណាណីគាត់ថាហ្នឹងហ៎គេរើសក5ចុងក្រោយហ្នឹងក៏គាត់ទៅដែរទៅគ្នាគាត់ទៅហ្នឹងមកវិញស្លាប់ចុងអស់ហើយពេលគេបាញ់មករត់ចូលត្រង់សេទៅងាកមកជុំវិញស្លាប់អស់ហើយគាត់ថាគាត់មិនដែលត្រូវរបួសដោយសារបំបែងក្របសុំបីតែប៉ិនក្បាលចៃគេចិត្តខ្លួនស្លាប់ហ្នឹងហើយសួរតែគាត់មានស្អីការពារគេអត់លីងយន់កថាស្អីក៏ឪពុកខ្ញុំអត់ដែរតែគាត់ថាមានតែមួយយ៉ាងដែរតែភ័យឲ្យម៉ែអូយម៉ែគុណម៉ែគុណនៅតែចេះប៉ុន្តែគាត់លាត់ដៃលាត់ជើងដោយសាររត់កិច្ចឯងកិច្ចទៅវាលូនវាក្រាបទៅវាលាត់ជង្គង់លាត់អីដោយសារតែប៉ះគ្រោះប៉ះអីទេតែថាឲ្យត្រូវក្របបំបែងអីអត់ទេអីសម័យ79ដែលវៀតណាមមកខាងខ្មែរក្រហមមកខាងឪពុកខ្ញុំនៅកណ្ដាលបកោគេបាញ់ត្រូវអតេះបាក់ទទួលអតេះទៀតអត់អីហើយអាក្របភ្លើងត្រូវស្លឹកឈើស្លឹកត្នោតប្រុសអត់ហើយដល់បានសុកស្រួលបន្តិចមកឈឺស្លាប់បាត់ដល់ពេលវាមើលឃើញទេ ចា អញនិយាយពីពេលឈឺនឹងយកទៅមើលថ្នមដូច baby ចឹងដល់ពេលវេលាហើយគ្មានអីខត់បានទេឃើញច្បាស់ច្បាស់លោកគ្រូ ហ្នឹងហើយ ចឹងបានយើងអត់បានសាងអកុសលកម្មអត់បានអកុសលវិបាកទេចឹងសត្វលោកទាំងឡាយគប្បីណាស់តែព្យាយាមចម្រើននៅកុសលកម្មឲ្យបានរឿយថាពុទ្ធបរិស័ទទីចិត្តទីឆ្ងាយទេហើយបានសិក្សាទៅបានចម្រើននៅសមាធិទៀតយល់ត្រូវសេពគប់ត្រូវទៅបានមានបញ្ញាយល់ដឹងអ្វីខុសអ្វីត្រូវហើយបានសិក្សាធម៌ព្រះអង្គចំណេញទាំងអស់ចំណេញមិនគឺថាយើងពីមុនដូចជាយើងធ្លាប់សែនប្រេងអីសពបែបសពយ៉ាងក៏យើងលះបានយើងថាមានដឹងអ្វីច្បាស់អ្វីមិនច្បាស់មិនចេះតែធ្វើតាមគ្នាហើយក៏យើងធ្វើដោយការចេះដឹងហើយដូចថាយើងធ្វើតាមតែមេដាបេដាដែលខ្ញុំនិយាយមុនហ្នឹងលោកគ្រូមិនទាន់ចូលអញ្ចឹងបានរៀននេះគឺចំណេញហើយបានសេវលុយទៀតហើយអត់មានចម្ងល់ថាតិចធ្វើអញ្ចឹងត្រូវឬខុសវាយើងដឹងច្បាស់ដឹងជាក់លាក់ជាងមុនបើយើងមិនបានសិក្សាទេនៅដដែលទេអញ្ចឹងមិនថាសរសើរបុណ្យរបស់ពួកយើងទាំងអស់គ្នាដែលបានសិក្សាហើយយល់ច្បាស់
មានបញ្ញាកើតឡើងទើបអាចហ៊ានលះអ្វីចោលមិនឈរជើងពីរដូចមុនយើងអាចថាឈរជើងមួយហើយមានលំនឹងទៀតអញ្ចឹងចំណេញយ៉ាងក្រៃលែងតាំងពីអ្វីសពគ្រប់ទាំងអស់កើនបញ្ញាមិនមែនថាលោកគ្រូអ្នកគ្រូបង្រៀនយើងឲ្យនេះលះអានេះទៅលះនេះទៅអាចិត្តយើងមានលំនឹងហើយយើងមិនបាច់ថានិយាយចំទេគាត់ស្គាល់តែពីកុសលឬអកុសលយើងអាចដឹងថាអ្វីគប្បីចម្រើនអ្វីដែលគប្បីលះដោយខ្លួនឯងកុសលលះអកុសលមិនមែនយើងជាអ្នកលះទេចាអញ្ចឹងសូមចូលរួមប៉ុណ្ណឹងទុកនាទីឲ្យបងប្អូនទាំងអស់គ្នាទៀតចាសូមនមស្ការលាសូមគោរពលា សាធុជើញសាន់សារ៉េតចឹងហ៎ ណាគ្រូមកសូមកន្លែងចម្រើនពរលោកគ្រូ ណានមស្ការដែរ ញ៉ាអាត្មាមិនមកធ្លាប់បានសិក្សាមួយលោកគ្រូហើយឥឡូវអាត្មាគិតថាហាត់លោកបន្តគ្រូ ថាម៉េចស្ដាប់អត់បានទេលើតិចមក អាត្មាក៏មិនណាសិក្សាពីបរិច្ឆេទទី1មកដល់ឥឡូវហ្នឹងគ្រូ ណា គ្រូស្ដាប់បានហើយឥឡូវអាត្មាគិតថាបង្ហាត់ព្រះសង្ឃនៅក្នុងវត្តបន្តមាន ណា ប្រហែ មិ ល នអីល្អទៅទេណា 10អង្គហើយជាមួយញាតិញោមខ្លះ ណាល្អហើយបានប្រហាត់ទៅក៏បានចេះខ្លួនឯងច្រើន តែអាត្មាគិតថាគិតមកប្រាប់លោកគ្រូឲ្យដឹង ណាសាធុទេលោកចាស់នៅខេត្តណាតែនៅ អូអាឃ្លាំងគ្រូ ឃ្លាំងខេត្តឃ្លាំងអ ឃ្លាំង នៅពេលលោកចាស់បរៀនទៅលោកចាស់មានឱកាសស្រាវជ្រាវបន្ថែមទៅកាន់តែឆាប់ច្បាស់ តែវិជាអាត្មាមិនសូវចេះបាលីអាត្មាទុំតែរៀនបាលីជាមួយនឹងលោកគ្រូណាក់បន្លកបានទុំបានតែបែរលុតប្រយោគតិចតួចឲ្យបាលីផ្សេងអាត្មាមិនសូវចេះបែរអញ្ចឹងអាត្មាខ្លាចបង្ហាត់ទៅខុសច្រើន ណាឲ្យតែលោកចាស់មានសេចក្តីស្មោះត្រង់នឹងខ្លួនឯងប្រហាត់ហើយទុកមើលវីដេអូហ្នឹងថ្ងៃក្រោយបើដឹងតែមានកន្លែងខុសលោកចាស់ទៅកែវិញហ្នឹងហើយពីព្រោះឲ្យយើងយល់ពីបេះដូងពុទ្ធទាំងអស់នោះយើងមិនយល់ទេទាំងខ្ញុំកណាទាំងអ្នកណាដែលថាច្បាស់ហ្នឹងគឺការវាច្បាស់ត្រឹមកម្រិតយើងច្បាស់តែថ្ងៃក្រោយយើងរៀនបន្ថែមទៅដឹងថាអូយើងធ្លាប់និយាយឆ្កំជួងតាណាសំខាន់គឺមានសេចក្តីស្មោះត្រង់ខ្លួនឯងហ៊ានទៅកែវិញសារភាពថាអូថ្ងៃនោះអាត្មានិយាយនេះវាច្រឡំទេខុសទេឥឡូវមានកម្ពីដីកាដែលអាត្មាមើលច្បាស់ទៅលោកចង់បានអីចេះទេគឺថាអាកន្លែងហ្នឹងជាបនមួយទៀតតែលោកចាស់ដាក់មានអ្នកចោះកុំអាងថាអញគ្រូឯងអញនិយាយមិនអញខ្ជិលកែណាអូអាហ្នឹងអត់កើតទេ អាត្មាលេងធ្លាប់រៀនមួយគ្រូនៅលោករហូតទេដល់លោកគ្រូមកប្រសពអាត្មាស្ដាប់នៅកណ្ដាលមួយលោកគ្រូរហូតហប់មកណាកាលពីទំពោះមកដូចថាអាត្មាមិនដឹងមិនសូវជឿអ្នកណាអាត្មាជូនចិត្តចង់រៀនជូនទៅរៀនគ្រូដោយសារតែមិនមានលោកគ្រូបង្ហាត់គាត់ធ្វើហ៊ីវជើងគាត់ថាសួរអាត្មាមិនចេះអាត្មាអៀនឯងក៏អាត្មាជូនរៀនអាត្មាយ៉ាងអៀនគាត់អាត្មាចង់រៀនកុំអីប្រសក់សួរមិនចេះ ណាហ្នឹងហើយដោយសារលោកម្ចាស់ជាអ្នកនៅជួរមុខបើនិយាយពីរចនាសម្ព័ន្ធក្នុងព្រះសាសនាព្រះសម្មាសម្ពុទ្ធនឹងជាធម្មរាជាជាស្ដេចធម៌ហើយក្រោយមកមានព្រះសារីបុត្រជាសេនាបតីហើយប្រសង់ទូទៅដូចជានាយទាហានអញ្ចឹងហើយពួកខ្ញុំកណាឥឡូវនេះដូចជាវិជារះហ្នឹងអ្នកជួរក្រោយហើយបានលោកម្ចាស់ជ្រះថ្លារៀនទៅអ្នកនៅជួរមុខហ្នឹងផ្សព្វផ្សាយទៅគឺមានឥទ្ធិពលល្អច្រើនហ្នឹង ព្រោះអញ្ចឹងថាអាត្មាគិតថា10ពេលហាត់តែ3ថ្ងៃថ្ងៃសុក្រថ្ងៃសៅរ៍អាទិត្យ ណា ហើយនៅ4ថ្ងៃអាត្មាវេកញែកគេជាមួយអាត្មាសិក្សាបន្ថែមហ្នឹងឯង កណា អាត្មាវិខាកាលលោកមិនអាត្មារត់តាក់តងជាមួយគ្រូយូរដែរអាត្មាតាក់តងបានអាត្មាបានសួរបងជាចនាហងបងយឹមលៀងហើយបងឆេងហងច្រើនដែរងំតាក់តងហើយសួរលេងដាលីនទៀតតាក់តងបានឥឡូវទំតាក់តងបានហ្នឹង
cái này là hay đến là bàn sắc xa riêng sâu thay trên pi và xong tới là ហើយកន្លែងញ៉ា chạy អាត្មា chạy នេះ to មានសភៅអាត្មាបានតែតហ្វូតូនោះឲ្យក្រោយពីអិនអញ្ចឹងអាត្មាចែកឲ្យញាតិញោមហ្វូតូ xa thụ cái này កន្លែងញ៉ាទីខាអាត្មាចង់សួរថាការបង្ហាត់ហ្នឹងកន្លងមានកន្លែងណាយ៉ាងតែអាត្មាមិនដែលបង្ហាត់សោះអាត្មាខ្លាចទីខាមិនសូវ nè mình đai nó từ lùng cha chập đam vào hát thọp à អ nè thọp chập vì bà hạt từ vậy tới trong cái ná chập đam bà hạt tăng vì tơ từ riêng từ bốn đời sang nhưng ná thọp từ kịch từ riêng ấy nhưng ná trong tập hẹp kề từ trái trong tập hẹp kề tích cái đôi chơn cái đói tay mình pram lơ hở vậy được luôn trẻ để nè ở từ riêng ấy cứ tập bị nganh về lón ảnh trong tập hẹp kề nữa កណាអញ្ចឹងដែរកាលពីកណាទុំស្ដាប់ធម៌ដំបូងកាលពីមិនតន់ហ៊ានជាមួយនឹងលោកគ្រូទុំស្ដាប់ធម៌តិចតិចតែចង់ឲ្យគេជឿតាមចង់ហៅគេជឿតាមទាំងដែលខ្លួនមិនសូវយល់ហើយដល់ហ៊ានយូរទៅធម្មតានិយាយអ្នកណាស្ដាប់ក៏និយាយមិនស្ដាប់ក៏ហី cái này tam bạn sai ហើយអាត្មាឃើញលោកគ្រូថាមានញោមស្រីជនហ៊ានមកលោកគ្រូแล้วអាត្មាហៅបានញោមស្រីហ៊ានដែរ xa thụ អញ្ចឹងអាត្មាមានតែប៉ុណ្្នឹងទេគ្រូ nè ខ្ញុំ ở ឲ្យ con tên nè cùng chết sập nè chơi ôn lưu gì ណាថ្វាយគុំចានឹកឃើញដើមចង់រៀនអញ្ចឹងណាគិតថាបើលោកម្ចាស់ច្រើនព្រះអង្គនឹកគិតថាចង់បរៀនដោយលោកម្ចាស់ណាគិតថាមិនបន់ច្រើនចឹងតាមវត្តអីហ្នឹងឃើញថាច្រើនណាស់តែមិនបានរៀនអញ្ចឹងក៏គិតថាលោកម្ចាស់ក៏ព្រះអង្គដែលបានដឹងជាដែលបានបរៀនអញ្ចឹងទៅគឺថារីកចម្រើនលឿនតែលោកគ្រូថាព្រះអង្គជាជួរមុខ ណាត្រេកអរឃើញព្រះអង្គរៀនម៉ោងឯងឃើញរៀនសូមគ្រប់លោកគ្រូហើយមានជួបពុទ្ធបរិស័ទលោកគ្រូខ្ញុំលោកគ្រូនិយាយថាស្រុកនោះមានតលេទៅពីណាគ្រូវាផ្លែសួរក្រៅ tờ lê nó bị chọp đầy sầm một pi khang bồn chật Việt Nam á អត់ទឹកហូរទៅណាគ្រូ tờ lê nó bị chọp đầy mà từng tờ cao chỉ tụ mà đo chọp à từng bờ lại đọc pram năng máu chọp lại đọc pram nó chọp mà đo khai tờ cao đây tụ cái chi bờ lại đọc pram nó chi សម័យ ដូចខ្ទង់សម័យ